សួស្តីអ្នកដែលស្ដាប់វីដេអូនេះទាំងអស់គ្នាខ្ញុំបាទ Kaiser ឥឡូវខ្ញុំលើករឿងថ្មីមកនិយាយដែលមានចំណងជើងថា I'm standing នឹង on 1 million live ដែលជាភាសាខ្មែរខ្ញុំបកប្រែថាខ្ញុំឈរលើកំណត់ស័ក្តិសមចំនួន1លានដែលរឿងនេះនឹងមានដំណើរសាច់រឿងគឺវានឹងឆ្លុះបញ្ចាំងពីជីវិតរបស់ខ្ញុំបាទផ្ទាល់តែម្ដងគឺវាស្រដៀងគ្នានេះឯងហើយបើចង់ដឹងថាសាច់រឿងវាល្អមើលយ៉ាងណាតោះយើងមកចាប់ដើមទស្សនាទាំងអស់គ្នាតែម្ដងទៅផ្ដើមនៃសាច់រឿងដំបូងនឹងចេញនៅតួប្រុសរបស់យើងមានឈ្មោះថាយូស្កេគាត់នឹងក៏ត្រូវបានហុំពាត់នឹងដោយក្រុមគូបលីងជាច្រើនយូស្កេនឹងគាត់នឹងក៏កាត់ពួកវាដោយនិយាយថាគាត់នឹងជោគជ័យប្រយុទ្ធនឹងតែម្នាក់ឯងទេហើយគាត់គឺស្អប់ទីក្រុងតូក្យូតែម្ដងសូម្បីតែមនុស្សដែលរស់នៅទីនោះនឹងផងដែរគឺស្អប់មែនទែនឥឡូវយើងមកត្រឡប់មកមើលបច្ចុប្បន្នកាលវិញនៅទីក្រុងតូក្យូយូស្កេនឹងគាត់បានដើរទៅសាលារៀនតែឯងហើយមើលទៅនឹងដូចជាមនុស្សនឹងឯកាតែម្ដងនៅពេលយប់មួយនោះនឹងយូស្កេនឹងក៏បានលេងហ្គេមមួយទោះបីជាគាត់នឹងជោគជ័យលេងវាក៏ដោយតែនៅពេលដែលគាត់នឹងសម្លឹងមើលឃើញនៅក្តារមួយដែលមានរូបភាពរបស់គាត់នឹងកាពីវ័យក្មេងគឺធ្វើឲ្យគាត់នឹងអស់អារម្មណ៍លេងតទៅទៀតនឹងតែម្ដងមិនដឹងថាគាត់នឹងសោកសៅពីអ្វីនោះទេបន្ទាប់មកនឹងយូស្កេនឹងក៏អង្គុយចុចទូរស័ព្ទរបស់គាត់លេងទៅវិញនៅថ្ងៃបន្ទាប់នៅឯសាលារៀននឹងយូស្កេនឹងក៏បានទទួលបន្ទុកត្រូវសម្អាតក្បាលខៀនហើយម្នាក់ដែលនៅជាមួយគាត់នៅក្នុងថ្នាក់នឹងគឺជាក្មេងស្រីម្នាក់ដែលល្បីបំផុតនៅក្នុងសាលាគឺមានឈ្មោះថាស៊ីនដូវានឹងក៏ត្រូវបានបង្ហាញថាយប់មុននឹងយូស្កេនឹងក៏បានមើលព័ត៌មានរូបថតពាណិជ្ជកម្មរបស់ស៊ីនដូនៅលើទូរស័ព្ទរបស់គាត់នេះឯងហើយនៅពេលដែលយូស្កេនឹងសម្អាតក្បាលខៀននោះនឹងគាត់នឹងក៏បានឃើញស៊ីនដូកំពុងតែនិយាយគ្នាលេងជាមួយនឹងក្មេងស្រីម្នាក់ទៀតនៅក្នុងថ្នាក់របស់គាត់ឈ្មោះថាខូសេហើយនៅពេលដែលគាត់នឹងបានលុបក្បាលខៀនរួចរាល់នឹងយូស្កេនឹងក៏ត្រូវបានគ្រងស្ដីបន្ទោសឲ្យដោយគាត់នឹងមិនបានបំពេញក្រមសំណួរអំពីផែនការអនាគតរបស់គាត់ហើយគណៈពេលដែលគ្រូបន្តស្ដីបន្ទោសឲ្យគាត់នឹងយូស្កេនឹងក៏គាត់សម្គាល់ថាស៊ីនដូហើយនឹងកូសូអេក៏នៅតែនិយាយគ្នាជាមួយគ្នាដដែលដោយមានបំណងចង់ទៅផ្ទះនឹងហើយក៏ទៅបន្តការលេងហ្គេមរបស់គាត់តទៅទៀតនឹងយូស្កេនឹងក៏ខ្ជិលនិយាយចានហើយឲ្យគ្រូរបស់គាត់នឹងស្ដីឲ្យដល់ចាប់សិនទៅហើយឲ្យគាត់នឹងចាក់ចេញទៅនៅទីបំផុតនឹងគាត់នឹងក៏លុបក្តារខៀនរួចយូស្កេនឹងក៏ប្រាប់ស៊ីនដូហើយនឹងកូសូអេថាគាត់នឹងចាក់សោទ្វារបន្ទប់ហើយឲ្យពួកគេនឹងត្រៀមខ្លួនចាក់ចេញទៅទោះបីជាយ៉ាងណាក៏ដោយសុកសុកអ្នកទាំងពីរនឹងក៏បានបាត់ខ្លួនដូចជាខ្មោចលងគាត់នឹងអញ្ចឹងភ្លាមនោះសំណាញ់មេអំបៅមួយនឹងក៏បានដួលទៅនឹងដីនៅខាងក្រោយបន្ទប់ខណៈពេលដែលក្មេងស្រីតូចម្នាក់ហ្នឹងគឺរត់នៅឯរៀលហាលខាងក្រៅបន្ទប់តែម្ដងហើយសើចឌឺគាត់នឹងថែមទៀតពេលនោះរូបគំនូរមនុស្ស3នាក់និងរូបការរីកដុះដាលពេញលើក្តារខៀននឹងតែម្ដងយូស្កេនឹងគាត់ក៏ភ័យហើយព្យាយាមគិតថាជួយមានរឿងអីកើតឡើងហ្នឹងភ្លាមនោះគាត់នឹងត្រូវបានបញ្ជូនទៅពិភពមួយផ្សេងទៀតហើយក៏ធ្លាក់ចូលទៅក្នុងទន្លេដែលពោពេញទៅដោយដង្កូវយ៉ាក់ដែលគួរឲ្យភ័យខ្លាចមែនហើយនៅទីនោះហ្នឹងគាត់នឹងក៏បានជួបជាមួយនឹងមិត្តរួមថ្នាក់របស់គាត់ដែលជាស៊ីនដូហើយនឹងគូសេអេនោះហើយភ្លាមៗនោះបូរោះស្រាតម្នាក់ដែលគេហៅថាជាហ្គេមស្ថាបនិកហ្នឹងបានចេញមកនឹងពីក្រោយយូស្កេគឺធ្វើឲ្យគាត់នឹងភ្ញាក់តែម្ដងហើយយូស្កេនឹងក៏ព្យាយាមសួរថាតើមានរឿងអ្វីកើតឡើងហ្នឹងប៉ុន្តែហ្គេមស្ថាបនិកនឹងក៏នៅតែបន្តរៀបរាប់ពីបេសកកម្មដល់ក្រុមរបស់ពួកគេគឺគាត់អត់ខ្វល់ពីសំណួរយូស្កេទេហើយនៅពេលដែលយូស្កេនឹងព្យាយាមសួរម្ដងទៀតស៊ីដូនឹងក៏បានទាត់គាត់មួយជើងប៉ុន្តែពេលនោះយូស្កេអត់ឆ្លើយថាចុយហេតុអីក៏វាអត់ឈឺអញ្ចឹងហើយដំណើរបេសកកម្មទី3ដែលហ្គេមស្ថាបនិកប្រាប់គាត់ពួកគេនឹងគឺតម្រូវឲ្យពួកគេនឹងស្វែងរកមេភូមិម្នាក់ហើយបំពេញបំណងរបស់មេភូមិនោះក្នុងរយៈពេល14ថ្ងៃហើយហ្គេមស្ថាបនិកក៏បន្តបង្ហាញបញ្ជីនៃដំណើរបេសកកម្មដែលមាន2ទៀតបានបំពេញរួចរាល់ដែលបេសកកម្មទី1នោះនឹងគឺកំចាត់គប់លីងមួយឯបេសកកម្មទី2គឺស្វែងរកទីតាំងភូមិពីតំបន់ដែលត្រូវបានបំពេញរួចរាល់ហើយហើយការពន្យល់ក៏ត្រូវបានបញ្ចប់ត្រឹមតែប៉ុណ្្នឹងពួកគេនឹងក៏ត្រូវចាត់តាំងតួនាទីប្រយុទ្ធនឹងរៀងខ្លួនដោយហ្គេមស្ថាបនិកនោះស៊ីនដូក៏បានប្រែក្លាយទៅជាអ្នកជំនាញលេខវេទមន្តខ្យល់ឯកូស៊ីអេបានខ្លាយទៅជាអ្នកជំនាញគុញបាវម្នាក់ឯជាចុងក្រោយសម្រាប់យូស្កេវិញគាត់ក៏ត្រូវបានបង្វិលថាសដោយហ្គេមស្ថាបនិកហើយទទួលបាននឹងជាមុខតំណែងជាជំនាញនឹងកសិករគឺចាប់ហើយជីវិតគាត់ទៅធ្វើស្រែនៅឯភពក្រៅហើយមើលទៅហើយឃើញអញ្ចឹងហ្នឹងស៊ីនដូហើយនឹងកូស៊ីអេហ្នឹងក៏ស្រងាក់ចិត្តហ្នឹងតែម្ដងហើយធ្វើឲ្យយូស្កេហ្នឹងក៏ឆ្ងល់ទៀតហើយក៏សួរថាមានអ្វីកើតឡើងហ្នឹងក្រោយមកស៊ីនដូហ្នឹងក៏បញ្យល់ប្រាប់យូស្កេពីរបៀបដែលនាងត្រូវបានគេបញ្ជូននឹងមកទីនេះលើកដំបូងហើយបន្ទាប់ពីនាងបានបញ្ចប់ដំណើរបេសកកម្មទី1របស់នាងហ្នឹងហ្គេមស្ថាបនិកបានណែនាំឲ្យនាងធ្វើដំណើរនឹងបេសកកម្មទី2បន្ទាប់ហើយបន្ទាប់មកនឹងហ្គេមស្ថាបនិកក៏ប្រាប់ឲ្យស៊ីនដូទៅរកគូស៊ីអេនៅក្នុងពិភពប៉ັດមកបន្តបេសកកម្មទី2នេះហើយនៅ
បេសកកម្មទី3នេះហ្នឹងហ្គេមស្ថាបនិកក៏ឲ្យពួកគេហ្នឹងទៅរកស៊ីនេម៉ាចឹកបន្ទាប់ដែលធ្វើមិនក៏ដោយឲ្យទៅនៅតែឯងហ្នឹងជាមួយនឹងយូស្កេនេះទោះជាយ៉ាងណាក៏ដោយនោះគឺពិតជាពិបាកសម្រាប់ពួកគេដោយសារតែយូស្កេក៏ពេលហ្នឹងកំពុងតែត្រូវគ្រូស្ដីឲ្យហើយពួកគេហ្នឹងខ្លាចនាំទាំងគ្រូមកពិភពនេះហ្នឹងផងដែរបន្ទាប់មកស៊ីនដូហ្នឹងក៏ប្រាប់យូស្កេហ្នឹងពីរបៀបជប់អាវុធណាមួយហ្នឹងចេញពីប្រអប់ហ្គេមរបស់គាត់ដែលមានតែចបហើយនឹងកាដៀវតែប៉ុណ្ណោះគឺຕົកធ្វើស្នាយនេះឯងមិនដឹងថាគាត់ហ្នឹងយកចបហើយនឹងកាដៀវទៅប្រយុទ្ធជាមួយនឹងបិសាចនៅក្នុងពិភពផ្សេងនេះហ្នឹងដោយរបៀបណាទេពេលធ្វើដំណើរឆ្លងកាត់ព្រៃមួយហ្នឹងយូស្កេហ្នឹងក៏បានប្រទះឃើញនៅរំពងពន្លឺកំណត់ហេតុមួយហើយស៊ីនដូហ្នឹងក៏បញ្យល់អំពីវាប្រាប់គាត់ថានឹងជាអង្គចងចាំរក្សាទុកនៅហេតុការណាមួយដ៏ជាក់លាក់ពេលប៉ះវាហ្នឹងយូស្កេហ្នឹងក៏បានឃើញតតិភាពមួយរវាងស៊ីនដូហើយនឹងកូសេដែលស៊ីនដូហ្នឹងព្យាយាមលួងចិត្តកូសេព្រោះថានាងហ្នឹងអត់ចេះប្រយុទ្ធក្នុងនាមជាអ្នកគុនដាវនេះគឺធ្វើឲ្យកូសេហ្នឹងអៀនខ្វាច់តែម្ដងដោយមិនចង់ឲ្យនរណាគេហ្នឹងឃើញវាទេហើយបន្ទាប់ពីដឹងថាដំណើរបេសកកម្មហ្នឹងអាចឲ្យពួកគេត្រឡប់ទៅផែនដីវិញហ្នឹងយូស្កេហ្នឹងក៏មានអារម្មណ៍សង្ងាក់ចិត្តសោកសៅព្រោះគាត់ហ្នឹងមិនចូលចិត្តនៅទីនោះទេមិនយូរប៉ុន្មានក្រុមរបស់ពួកគេហ្នឹងក៏បានប្រទះឃើញគូព្រីងហ្នឹង2 3ក្បាលយូស្កេហ្នឹងក៏រំភើបចិត្តគិតថាដល់ឱកាសរបស់គាត់បញ្ចេញសមត្ថភាពរបស់គាត់ហើយប៉ុន្តែនៅពេលដែលគាត់នឹងកាន់កណ្ដៀវរបស់គាត់សម្រុកទៅកាប់ពួកវាហ្នឹងបែរជាកណ្ដៀវរបស់គាត់ហ្នឹងត្រូវគេកាប់បាក់ទៅវិញបន្ទាប់មកស៊ីដូហ្នឹងក៏បញ្ចេញនៅវេទមន្តខ្យល់របស់នាងហើយក៏បង្ហាញថាវាហ្នឹងគឺដូចជាខ្យល់បក់ប៉ះមកលើពួកគេអញ្ចឹងបន្ទាប់មកហ្នឹងគូស្អេហ្នឹងក៏បានបង្ហាញក្បាច់គុណដាវរបស់នាងទោះជាយ៉ាងណាក៏ដោយនាងហ្នឹងក៏ភ័យខ្លាចពេកហើយក៏អត់ដឹងធ្វើអីហើយនាងហ្នឹងគ្រាន់តែចោលដាវរបស់នាងហ្នឹងទៅគូព្រីងនោះតែប៉ុណ្ណោះបន្ទាប់មកហ្នឹងយូស្កេហ្នឹងក៏ព្យាយាមប្រើដាវរបស់គូស្អេដោយខ្លួនឯងគាត់តែម្ដងប៉ុន្តែវាមិនអាចទៅរួចទេព្រោះគាត់ហ្នឹងគ្មានសិទ្ធប្រើអាវុធអ្វីក៏ដោយក្រៅពីជំនាញដែលគាត់ទទួលបាននោះគាត់ហ្នឹងក៏ប្រើចបកាប់ទៅកាប់គូព្រីងប៉ុន្តែវាហ្នឹងក៏បានបាក់ទៀតគូព្រីងនោះក៏បានដំគាត់ហ្នឹងមួយដំងចំកណ្ដាលមុខហើយក៏ស្លាប់បាត់ទៅហើយពេលឥឡូវនេះគាត់នឹងក៏បានคลายទៅជាខ្មោចស្រាតបានត្រឹមតែឈរមើលសម្លឹងសាកសពគាត់នឹងតែប៉ុណ្ណោះដែលដួលហ្នឹងបន្ទាប់ពី30វិនាទីផុតទៅហ្នឹងយូស្កេនឹងក៏បានត្រឡប់ទៅរាងកាយវិញតាមអ្វីដែលស៊ីនដូនធ្លាប់បានបញ្យល់ប្រាប់គាត់ដោយជំនួយវេទមន្តខ្យល់ស៊ីនដូនក្លុំជំវិញគូព្រីងហ្នឹងយូស្កេនឹងក៏បានចាំងសម្លាប់វាដោយចបកាប់បានសម្រេចប៉ុន្តែគាត់ក៏ត្រូវមួយដំងស្លាប់ដូចគ្នាផងដែរហើយដោយសារតែយូស្កេនឹងបានសម្លាប់គូព្រីងមួយហ្នឹងសាច់ស្រីពីរនាក់ទៀតនឹងក៏បានសម្លាប់គូព្រីងមួយទៀតហ្នឹងបានសម្រេចផងដែរយូស្កេនឹងក៏ឆ្ងល់រឿងមួយហើយក៏សួរថាតើនឹងមានអ្វីកើតឡើងបើសិនជាពួកគេទាំងអស់គ្នាស្លាប់ព្រមគ្នានឹងតែម្ដងស៊ីនដូនឹងក៏ឆ្លើយថាពួកគេទាំងអស់នឹងស្លាប់ទាំងអស់គ្នានឹងតែម្ដងទោះបីជាជីវិតពិតនៅលើផែនដីនោះហើយនៅយប់នោះក្រុមរបស់ពួកគេនឹងក៏បានបោះជំរំនៅឯតំបន់ថ្មមួយហើយក្រុងនឹងទៅរកភូមិនឹងក្បែរនោះដែលជាទីតាំងបច្ចុប្បន្នរបស់ពួកគេនេះហើយដល់ដឹងថាអាវុធធ្វើស្រែរបស់គាត់ចប់កាប់កាដៀវនឹងត្រូវចំណាយពេល5ថ្ងៃដើម្បីឲ្យវាជួចចូលឡើងវិញហ្នឹងយូស្កេនឹងក៏មិនដឹងថាធ្វើអ្វីរួចគាត់នឹងក៏សួរពីរង្វាន់ដែលនឹងត្រូវទទួលបាននៅពេលដែលពួកគេនឹងបញ្ចប់ដំណើរបេសកកម្មរបស់ពួកគេនេះគឺជាអ្វីដែលហ្គេមស្ថាបនិកនឹងបានប្រាប់យូស្កេនឹងឲ្យសួរក្មេងស្រីស្រីទៅកុំឲ្យមកសួរគាត់ម្ដងទៀតព្រោះឯងគាត់ខ្ជិលបកស្រាយច្រើនដងណាស៊ីដូនឹងក៏និយាយថាពួកគេទទួលបានការអនុញ្ញាតនឹងសួរហ្គេមស្ថាបនិកនឹងតែមួយសំណួរនឹងតែប៉ុណ្ណោះសម្រាប់សមាជិកថ្មីបន្តបន្ទាប់ហើយហ្គេមស្ថាបនិកនឹងលំអិតចម្លើយអំពីអ្វីដែលពួកគេនឹងបានសួរគាត់ដែលចម្លើយទី1និងទី2ដែលពីអ្នកស្រីស្រីគេធ្លាប់សួរនឹងសម្រាប់បេសកកម្មទាំងពីរនឹងពួកគេនឹងទទួលបាននោះគឺហ្គេមស្ថាបនិកគឺជាអ្នកមកពីអនាគតហើយក៏ជានរណាម្នាក់ដែលពួកគេទាំងអស់គ្នាគ្រប់ស្គាល់ផងដែរបន្ទាប់ពីនោះយូស្កេនឹងក៏បានសម្រេចចិត្តនឹងចេញទៅក្រៅនឹងដើម្បីដើរល្បាតជុំវិញជាមុនសិនហើយក៏បានសម្លាប់គូព្រីងមួយហ្វូងដោយក្តីរំភើបរីករាយផងដែរភ្លាមនោះគាត់នឹងក៏ឮឈ្មោះរបស់គាត់ដែលកូសេនឹងស្រែកហៅគាត់នឹងគាត់នឹងក៏បានត្រឡប់ទៅជំរំវិញហើយក៏ឃើញកូសេនឹងបានបាត់ជើងត្រឹមចង្កេះចុះក្រោមនឹងដៃឆ្វេងរបស់នាងនឹងផងដែរហើយអ្នកដែលវាប្រហាពួកគេនោះគឺជាសត្វម្យ៉ាងដែលមានស្នែងដ៏ធំបានចាប់ស៊ីនដូនៅក្នុងដៃរបស់វានាងនឹងក៏បានព្រមៀមឲ្យយូស្កេនឹងរត់ចាកចេញទៅព្រោះសត្វចម្លែកនេះនឹងខ្លាំងពេកសម្រាប់ពួកគេនឹងគឺគ្មានផ្លូវវាយឈ្នះវាទេហើយវានឹងក៏បានស៊ីក្បាលរបស់ស៊ីនដូទៅយូស្កេនឹងគាត់នឹងក៏បានរត់ចេញពីកន្លែងកើតហេតុនោះនឹងជាមួយនឹងកូសូអេនៅថ្ងៃបន្ទាប់នៅមាត់ទន្លេនឹងប៉ុន្តែដៃរបស់កូសូអេនឹងគឺមិនបានដុះឡើងវិញនោះទេកូសូអេនឹងក៏គិតថាវានឹងគឺដោយសារតែដៃរបស់នាងត្រូវបានសត្វចម្លែកនោះស៊ីបាត់ទៅហើយបានវាមិនដុះឡើងវិញចឹងឮចឹងយូស្កេនឹងក៏សន្មតថាស៊ីនដូនឹងក៏មិនអាចរស់ឡើងវិញនឹងព្រោះនាងនោះត្រូវបានសត្វនោះនឹងស៊ីផងដែរហើយដល់គ្មានជម្រើសផ្សេងទៀតនឹងយូស្កេនឹងក៏បានធ្វើការសម្រេចចិត្តថាពួកគេត្រូវຕົកស៊ីនដូចោលហើយមិនបាច់ខ្វល់នឹងបិសាចនោះទេរួចពួកគេនឹងក៏បានទៅជួបនឹងមេភូមិ
ដើម្បីបំពេញសំណើរបស់គាត់នឹងវិញដើម្បីបញ្ចប់នៅបេសកកម្មនឹងត្រឡប់ទៅផែនដីទាំងអស់គ្នានឹងសុវត្ថិភាពនឹងតែម្ដងពេលមកដល់ភូមិនឹងអ្នកទាំងពីរនឹងក៏ទទួលបានការស្វាគមន៍យ៉ាងកក់ក្ដៅនឹងពីអ្នកស្រុកហើយក៏ដឹងថាពួកគេនឹងជាវីរជននឹងទៀតផងពេលបានជួបមេភូមិគាត់នឹងក៏បញ្យល់ថាភារកិច្ចរបស់ពួកគេនឹងគឺត្រូវសម្លាប់អាគ្រោះដែលកំពុងតែអុកលុកក្បែរភូមិនោះដែលវានឹងគឺជាសត្វដូចគ្នាដែលបានស៊ីនឹងស៊ីនដូហើយនឹងដៃរបស់គូសេនឹងផងដែរនេះគឺធ្វើឲ្យពួកគេទាំងពីរនាក់នឹងភាំងតែម្ដងខំកិច្ចពីវាហើយឥឡូវនៅមកជួបវាទៀតយូស្គេនឹងក៏សម្រេចចិត្តនឹងទៅវឹកហាត់ខ្លួនឯងដើម្បីឲ្យគាត់នឹងអាចដំឡើងកម្រិតសមត្ថភាពនឹងឯគូសេវិញក៏ព្យាយាមនឹងសុំទៅជាមួយគាត់ប៉ុន្តែយូស្គេនឹងក៏ប្រកែកថាវាងប្រសើរជាងបើសិនជានាងនៅក្នុងភូមិព្រោះនាងនឹងគ្រាន់តែមករំខាននឹងធ្វើឲ្យគាត់នឹងកាន់តែវេទនានឹងតែប៉ុណ្ណោះគឺមើលងាយនាងមែនតែនតែម្ដងតែធ្វើយ៉ាងម៉េចដោយសារតែវានឹងគឺជារឿងពិតគាត់នឹងក៏ទុកគូសេនឹងចោលទៅហើយយូស្គេនឹងក៏គិតថាមានតែកន្លែងនេះទេដែលគួរឲ្យចង់នៅនឹងជាងទីក្រុងតូក្យូទៅទៀតគឺធ្វើឲ្យគាត់រំភើបចិត្តតែម្ដងយូស្គេនឹងក៏ចូលទៅក្នុងប្រេងដើម្បីស្វែងរកគូប្លីននិងបង្កើតកម្រិតសមត្ថភាពរបស់គាត់គាត់នឹងក៏បានរកឃើញចំណុចពន្លឺដែលជាកំណត់ហេតុនឹងអង្គចងចៅរិះសាទុកនៅហេតុការណាមួយហើយបានឃើញសីសី2នាក់នឹងនិយាយអំពីសមាជិកទី3ដែលនឹងមកចូលរួមនឹងពួកគេនឹងហើយពួកគេនឹងក៏ចង់ដឹងថាជានរណារួចក៏និយាយពីមនុស្សម្នាក់ដែលពួកគេនឹងចង់ឲ្យមកចូលរួមនេះនឹងផងដែរយូស្គេនឹងក៏ញាក់ផ្អើលនៅពេលដែលដឹងថាគូស្អេនឹងនាងនឹងមិនជោគជិតប្រុសប្រុសនោះទេព្រោះនាងគិតថាពួកគេនឹងតែងតែនិយាយអំពីរឿងចេះចាងគឺវាអាក្រក់ចាប់ណាស់មើលទៅហើយបន្ទាប់មកនឹងស៊ីនដូនឹងក៏និយាយថានាងមានចំណាប់អារម្មណ៍ឬប្រុសម្នាក់ដែលជាម្នាក់នឹងមានឈ្មោះថាយូស្គេនៅក្នុងថ្នាក់របស់គាត់នឹងប៉ុន្តែម្នាក់អ្នកដែលមានឈ្មោះយូស្គេនឹងមានដល់ទៅ2នាក់ហើយគណៈពេលនោះនឹងផងដែរសុខសុខគាត់នឹងក៏បានកណ្ដាស់ចំពេលដែលកំណត់ហេតុនោះនឹងបានរលីងបាត់ទៅដែលធ្វើឲ្យគាត់នឹងបានដឹងថាស៊ីនដូនឹងចូលចិត្តយូស្គេមួយណានឹងឲ្យប៉ិតប្រកបនោះឡើយហើយឥឡូវនេះគាត់នឹងក៏មានអារម្មណ៍ថាមានកម្លាំងចិត្តដោយគិតថាគាត់នឹងអាចមានឱកាសធ្វើឲ្យសេសីទាំង2នាក់នឹងបាក់មកលើគាត់បានប្រសិនបើគាត់នឹងបញ្ចេញសមត្ថភាពផ្លិចធ្លោបន្តិចទៅគាត់នឹងក៏ទៅរកឃើញកន្លែងមួយដែលគាត់នឹងអាចមើលឃើញភូមិនឹងពីចម្ងាយហើយក៏នឹករលឹកពីអតីតកាលរបស់គាត់នឹងដែលគាត់ធ្លាប់នៅភូមិរបស់គាត់នោះពេលនោះគាត់នឹងក៏បានឃើញគូប្លីងមួយក្រុមនៅក្បែរនោះបន្ទាប់មកគាត់នឹងក៏បានទៅវាយសម្លាប់ពួកវាទាំងអស់ដើម្បីរកទួលលេខបទពិសោធន៍ដែលជាភាសាហ្គេមគេហៅថា experience ហ្នឹងដែលធ្វើឲ្យគាត់នឹងបានឡើងកម្រិតសមត្ថភាពនឹងដល់ចំណាប់ថ្នាក់លេខ9រួចគាត់នឹងក៏បានសម្រាងត្រឹមតែប៉ុណ្្នេះសិនហើយគាត់នឹងក៏គិតថាតើគាត់នឹងត្រូវធ្វើអ្វីបន្តទៀតជាមួយនឹងគូសអេដោយសារតែនេះនឹងអត់ជោគជ័យប្រព្រឹត្តទាំងអស់ផងហ្នឹងភ្លាមៗនោះក៏ស្រាប់តែគាត់នឹងទទួលបានសារថាគូសអេនឹងបានស្លាប់ហើយគាត់នឹងក៏បានឃើញភូមិនោះនឹងឆេះពីពេញនឹងតែម្ដងគាត់នឹងក៏បានត្រឡប់ទៅភូមិវិញប៉ុន្តែបានឃើញថាគូសអេនឹងបានបាត់ខ្លួននឹងបាត់ទៅហើយហើយគាត់នឹងក៏ដឹងថានាងនឹងត្រូវអាគ្រូងស៊ីបាត់ទៅហើយយូស្គេនឹងក៏បានឃើញចំណុចកំណត់ហេតុមួយដែលជាពលិអង្គចងចាំនឹងហើយគាត់នឹងក៏បានទៅប៉ះវាគាត់នឹងក៏បានឃើញថាគូសអេនឹងគឺកំពុងតែបខណ្ឌក្បាច់ដាវរបស់នាងហើយបញ្យោទៅក្មេងប្រុសម្នាក់នៅក្បែរនោះថានៅក្នុងពិភពលោកពិតរបស់នាងនឹងនាងនឹងមានជំងឺប្រចាំកាយហើយនាងនឹងមិនអាចហាត់ប្រាណឬក៏ធ្វើអត្តពលកម្មអ្វីបានទេដោយសារតែរាងកាយនាងទន់ខ្សោយពេកប៉ុន្តែនៅទីនេះនាងចង់មានភាពរឹងមាំជាងមុននឹងអាចជួយអ្នកដទៃព្រោះដោយសារតែពេលនេះជំងឺប្រចាំកាយនាងមិនមកតាមនាងនឹងដល់ពិភពនេះឡើយហើយនាងក៏ថានាងនឹងមិនចង់បន្តធ្វើជាបន្ទុកសម្រាប់មនុស្សគ្រប់គ្នាតទៅទៀតទេបន្ទាប់មកយូស្គេនឹងក៏បានឃើញអាគ្រក់ចេញមកវាយប្រហារនឹងពួកគេហើយគូស្អេនឹងក៏បានសម្រេចចិត្តនឹងនៅពន្យាពេលឲ្យគ្រប់គ្នានឹងចាកចេញពីទីនេះខណៈពេលនោះដែលអ្នកភូមិនឹងនាំគ្នារត់គេចនឹងនាងនឹងក៏ត្រូវបានអាគ្រក់នឹងវាយនាងខ្ទាតនឹងចូលផ្ទះមួយហើយក៏ចាប់នាងនឹងស៊ីទៅទាំងដែលនាងនឹងបានស្រែកហៅឈ្មោះយូស្គេនឹងជាលើកចុងក្រោយឲ្យមកជួយសង្គ្រោះនាងពេលនោះកំណត់ហេតុនឹងក៏បានរលីងបាត់ហើយអាគ្រក់នឹងក៏បានលេចចេញមកយូស្គេឃើញនឹងក៏ចាប់ដើមរត់ប្រះអាយងតែម្ដងប៉ុន្តែគាត់ក៏ត្រូវស៊ីមួយដៃហើយហោះទៅលើមេទៅពេលកំពុងហោះលើមេនឹងគាត់នឹងក៏បានគិតអំពីអតីតកាលរបស់គាត់និងជីវិតលំបាកវេទនារបស់គូស្អេនឹងដែលនេះនឹងមានជំងឺប្រចាំកាយហើយត្រូវការចំណាយច្រើននឹងពីឪពុកម្ដាយរបស់នាងនេះរហូតដល់ថ្នាក់នាងនឹងមានបំណងចង់ខ្លាយជាពេទ្យដូច្នេះនាងនឹងអាចព្យាបាលជំងឺឲ្យម្ដាយនាងរួមទាំងខ្លួននាងនឹងផងដែរគឺធ្វើឲ្យយូស្គេនឹងស្ងោចសរសើរនឹងឆន្ទៈរបស់នាងនឹងតែម្ដងហើយគាត់នឹងក៏ប្រាជ្ញាចិត្តថាគាត់នឹងមិនអនុញ្ញាតឲ្យពួកគេទាំងពីរនាក់នោះស្លាប់នោះទេហើយគាត់នឹងតស៊ូដល់ទីបញ្ចប់ដោយពឹងលើអ្វីៗដែលគាត់មាននៅក្នុងខ្លួនរបស់គាត់នេះហើយគាត់នឹងក៏បានលៃលោកនឹងគេចពីក្បាច់ហុកដោយកង្កែបរបស់វានោះដោយជោគជ័យតែនាទីបំផុតនឹងអាគ្រក់នឹងក៏តាមគាត់
ตอนตายนะเป็นโอ้กวนกับบ้านเคยหยุดปลิงมวยได้กับปงไตโรงบัวรถเก๋งปีกวนปีมุนหมอกกวนกับบ้านสำหรับเบี้ยรู้ก็บังการกับรถสมัครเพียบว่ากวนนักดอจุดหนักทั้งตีดอกเป้ไปเลี้ยงก็แกล้งหายเกมสตาร์ปนักนักบ้านเล่นครูลาวกวนกับบ้านหนุ่มเบิร์ตท่าจุ่มเนียงดอยใจดอนักได้อันยานออยุสเกนักบ้านพลัดโดตะเชียจุ่มเนียงยิ้มเซิงเตี้ยปงไตชีบันจับนักกวนใบตะเชียตัวบ้านจุ่มเนียงดอกับรอมวยเซิงเตี้ยได้จีจงเพลนี่เองคือกวนนักบาดเจ็บตายมาดองมันดังแต่จงเพลินโยตือประโยชน์จะมวยนักใบสายเนื้อปีพุ่งเซนตินักดอยเบียดนาโนเต้ยูสเกนักกวนก็ขอเจ็ดปนแต่กวนสบายเจ็ดไปติดได้โดยสารแต่เป็นนี่นั่นคือกวนเมียนกับบัดมวยในขนมได้ดอกกวนนักอาจกับออลบ้านกวนนักก็กระเลยแต่เมื่อครู่เฮอร์โดยสารแต่จมเนียนจงเพลินทำไมดอกกวนนี่นั่นกวนนักเมียนสมัติพิเศษนักอาจมือทุ่งเรียงกายกระดึงขนมดอกกรุนุเป้เลี้ยงกับบ้านมาต่อหลังเป็นกวนกับบ้านตึกใบวิ่งเฮอร์กับบ้านเวียปูดอกกรุนุลังรอยแย่งปนานในยังแต่มาดองเฮอร์ทัวร์ออซินโดนักให้ดังกูเสียนักก่ออาจนักรุ่งหลังเว้นโดยสารแต่กะสมนอดอกปูเกนักเจนปีกับแปงดอกกรุนุหายปุ๊กเกนั่งกับดังปีกบัดเหาะโดยกางแก้มดอกบอกรุ่นนั้นโดยคเนียแตงออกคเนียตายมาลองในซาแต่ยกสเกนั่งรู้กับนอมคเนียนั่งบัญชอดเวียเหาะเตอเหาะมองแตงรบัวรโหนั่งดาวีฮอตบนแต่ปุ๊กเกนั่งบานสลัมจิตราวนั่งบรรโตบรรโตนั่งตายมาลองโดยกระดักนั่งคือดำใบแต่ทบวยวีฮอตนี่ก็เลยจะมือมองรบัวรบอ่ะกรุ่นนู่มาลองเตี้ยยกสเกนั่งก็เรียบแผ่นกลางมวยหายก็สำรกโจ้ขนมรุ่นนู่รู้กับจ่ากรุ่นนั่งปีขางขนมเวียนั่งทบวยอ่ะกรุ่นนั่งแกงมวยเพลิดโดยซาแต่รบัวเวียนั่งชื่อขลังเป้ให้ตลอดการนั่งออยซินโดนั่งล้างเลือกน้องดอกบัวเฮาพลุ่มเบตมุนช้อนดอกตัวโจตะกรงกระบาดบัวครุเฮาที่สำหรับเบียเตอร์แกนสทับปนังกระบาดบังหันคล้วนหายออบออสาโต้ดอกปุกเกซินโดนก็ขอชัดโดยซาแต่จำนวนขนาดดอกบัวนี้นั่งล้างนั่งปีใบนั่งแต่พรำขนาดได้คูเซ่ล้างปีมวยดอกบุญบนแต่จำนวนขนาดช่องเพลดอกบัวยูสเกนั่งคือล้างปีมวยดอกพรำแต่มาดองล้างมาดองบุญกับมรดยูสเกนั่งก็มีนสัดส่วนแกนสทับปนังนั่งมวยสมนัวกลายเป็นกระเพาะนั่งกวดนั่งก็สัวท่าตาปุกเกนั่งเตาทัวไว้บนโต๊ะบรรทบปีปุเกนั่งมาบรรจับนั่งดอลดำนาวเปะสกัมตีดอกนู่แกนสับดังนั่งก็บังหันปุเกบรรทึกอมเปียนากดแต่ปุเกนั่งเตลปล่อยโชมกคือหนังเลี้ยงดอกทมมวยในกระดาตีกรงโตโชนั่งตายมาดองมวยสุดทุกไรมอกนั่งปุเกแต่งออกเนี่ยกับพญาล้านในกรงปีผบหลงทอมดาวิ่งหายกับไพคลานในไปกรุเคลนั่งมันเคยอย่างนากดนั่งแบบนี่ไรมอกนั่งซินโดนั่งก็เหมือนควอลจราอันไล่หายก็มาออกกดนั่งโยสเกได้บานช่วยปุเกนี่ตบมองนี้นั่งก็จะเช่นนั่งแต่บังหันนั่ช่วยน้อมโกเสนั่งเตะเตะเหมือนพองหายไปกอดได้จำนวนโกเสนั่งกอดนั่งก้อนในยามปีเรือนั่งได้กูอ่อยจะได้มุ้ยได้จำนวนมุ้ยจำนวนทุ่มเพื่อครูนั่งโดยที่บริบรอดจังช่วยใส่สะอาดกรุบกรุบนั่งคือตายตายในใจท่าขยมหนังกาปีนั่นนี่ขยมหนังกาปีนั่นน้องไอจังเตอร์หายกอดนั่งมันเจาะท่าไวไวแบบนี้นั่งคือเวียขมิ้นในใจสำหรับกอดเต้หายกอดนั่งก้อนในใจดอยเพียบไอกาท่าอยากเขาหน้าในครองบิดพบนู่เอาแต่ปุยเยอะนั่งเหมือนแน่ในรั่วปุ๊กเกนั่งอาจบรรทอนดำน้ำไปสกัดกั้มหายในใจท่าวิ่งสะสมหนังกอดเหม็นเต้นโดยซาแต่กอดคือเชี่ยวมันนึกไอ้เก่าจุกจิตทัวไปยันแต่ไอ้นั่งแบบนี้หายในไปได้ปุ๊กเกดาวแต่โดนสถานีนู้นนั่งกอดนั่งกบาลเคยอาคีได้เนี้ยบานบังหันคล้วนนั่งในไปอนาคตนู่หายกอดนั่งกอดดังท่าประชันบากอดนั่งบอกบองชาวไปสกัดกั้มแต่งนู่ตีกรงได้กอดสอบคลังนั่งนั่งเตากำติดนั่งเชี่ยวเหมือนขันบรรทอปีนู่คูเซ่นักบาลปรับปีอ่ะไว้กรุบย่างได้เนี่ยนักบาลในใจจมุนโยสเกตการนั่งสินโดหายเนียงดูก็สร้างอมปีวิธีได้กดนั่งกันจังทัวไว้ยังดอยไอการนั่งแต่ไหนแบบนี้จังนั่งหายเนี่ยไปหยบไปโยสเกกับปงแต่รถนั่งกดนั่งกบาลลักอมปีมูลเฮดไว้บานเชียงแกมสตับนั่งเชิญเริงกดนั่งเชียสมาชิกเพิ่มดูสำหรับแต่งแกมสตับนั่งบานตูดซับหมอกกดหายปรับไอกดนั่งท่ากดนั่งเตาแต่ใหญ่นั่งใส่มาเนี่ยหายก็จิบพิโรยโจกใจสำหรับเปสกกรรมบรรทมระบบปุเกนั้นพองได้คืออาศัยตะเลเนริมเนนุนั้นยูสเกนั้นก็ทบตามการในนอมระบบเกมสทับนักกดนั้นกบาลโจตะครงสลาเรียนนั้นเสียงเตี้ยฮาวิกดนั้นก็โจตะครงบรรทบตั้งใส่ใส่กดนั้นกบาลเคยใส่ใส่ใบเนี่ยเตี้ยปลดขณียงถอยบ้ามใส่มาเนี่ยฮาวิโดยเคยทำเมียนมาเนี่ยกับปงแต่ทอดนั้นฮาวิขณะได้ปีเนี่ยเตี้ยนั้นคือกับปงแต่ดองสมเดียมเปียงมาเนี่ยใส่โน่กดนั้นก็คลายท่าประชันบ่าวบินโอนี่นั้นใบทลีตามปอนบันไดสังคมนั้นไม่ใส่มาเนี่ยนี่ไอ้นั่งบรรจับจิตวันครูนไอ้ในสาเวียหายกดก็ไอ้นั่งปราใจนึกเปสกกรรมบรรทบนู่หายก็สลับแต่ออกคะแนนนั่งฟองได้เป็นู่กดนั่งกับบานตื่นช่องตู้ซ้ำปีขมิ้นใส่ใส่รู้ก็แบบใบเวียงดอกไหนบอกกดทัวร์ปุ๊กเกนั่งพยายามตายมาดองแต่ยังตะเพนเป็นู่กดนั่งกับอ่างท่าบ่าวใส่ใส่แต่งนู่จังคลังจมูกนั่งกดกดนั่งไว้เด็กแต่งออกท้องแต่มาดองได้ครองจัดบอกกดนั่งกดกระท่ากดนั่งคือมันเห็นเลิกได้ไวใส่ใส่มาดองน่าเลยกดนั่งคือกรอนตายกับเหลี่ยมเลยเลยเต้หายขมิ้นใส่แต่งออกนู่นนั่ง
ក៏បានត្រឹមតែភ័យស្លន់ស្លោហើយក៏រត់ទៅប្តឹងប៉ូលីសបាត់ទៅបន្ទាប់មកយូស្កេនឹងក៏បាននាំនារីម្នាក់នោះនឹងទៅផ្ទះហើយគណៈពេលនោះនឹងផងដែរក្មេងស្រីនោះក៏រៀងភ័យស្លន់ស្លោឆ្ងល់ថាមូលហេតុអ្វីបានជាគាត់នឹងហ៊ានចូលបង្គន់ស្រីស្រីចឹងប៉ុន្តែនាងនឹងក៏នៅតែទ្រាំនឹងយូស្កេតែសម្រាប់យូស្កេវិញគាត់នឹងក៏គិតក្នុងចិត្តថាគាត់នេះគឺជាវីរៈប្រុសដែលបានជួយសង្គ្រោះស្រីស្អាតហើយមើលទៅហើយនៅពេលដែលកំពុងដើរនឹងនាងនឹងក៏បកស្រាយថាក្មេងស្រីស្រីទាំងអស់នោះនឹងគ្រាន់តែចង់សងសឹកនឹងនាងវិញដោយសារតែនាងនឹងបានឡាយវីដេអូនិយាយដើមស្រីម្នាក់នៅក្នុងចំណោមនោះថានាងហាច់ណាស់ឃើញប្រុសប្រុសមិនបានឡើយហើយពួកគេនឹងក៏ចង់មកដោះមេរៀននឹងឲ្យនាងនេះវិញហើយនាងក៏យំនឹងធ្វើដូចជាឯងត្រឹមត្រូវតាមពិតនឹងគឺជាអ្នកខុសសោះទៅនិយាយដើមគេមុនចឹងហ្នឹងហើយយូស្គីនឹងក៏មិនដឹងថាត្រូវធ្វើម៉េចនៅពេលដែលនាងនឹងយំចឹងគាត់ចង់អោបនាងតែគាត់នឹងខ្លាចពុកដោយសារតែពួកគេនឹងអត់មានតំណែងអីនឹងគ្នាផងហ្នឹងនៅពេលនោះនាងនឹងក៏និយាយថានាងមិនអីទេហើយយូស្គីនឹងគាត់ក៏សម្រេចចិត្តចាក់ចេញទៅហើយមុននឹងពេលដែលគាត់នឹងរៀបចាក់ចេញហ្នឹងម្នាក់នោះនឹងក៏បានមកជប់គាត់ហើយប្រាប់គាត់នឹងអំពីហ្គេមមួយដែលអាចបង្ហាត់ឲ្យប្រុសប្រុសនឹងជាគំរូដើម្បីតេទៀនចិត្តស្រីស្រីនឹងឲ្យមកចោលរោមស្រឡាញ់ហើយបន្ទាប់មកនឹងនាងនឹងក៏បានរត់ចូលផ្ទះនឹងបាត់ទៅយូស្គេនឹងក៏ដឹងថាស្រីម្នាក់នេះគឺជាមនុស្សញៀននឹងហ្គេមញៀននឹងរឿងតុក្កតាតែម្ដងប៉ុន្តែគាត់នឹងក៏បានសម្រេចចិត្តទៅលេងហ្គេមនោះហើយគាត់នឹងបានខាត់បងពេលវេលានឹងអស់ពីសប្ដាហ៍ដោយសារហ្គេមនេះនឹងគឺឥតប្រយោជន៍តែម្ដងហើយក្នុងពេលបេសកកម្មបន្ទាប់មកដល់ហ្នឹងយូស្គេគូសេអេហើយនឹងស៊ីនដូរួមទាំងសមាជិកស្រីថ្មីម្នាក់ទៀតដែលយូស្គេបានជួយសង្គ្រោះហ្នឹងគឺមានឈ្មោះថាយូកាតូគីតាទេត្រូវបានបញ្ជូនទៅកាន់ពិភពផ្សេងទៀតហ្នឹងផងដែរហ្គេមសັບនឹងក៏បានលេចនៅពីក្រោយខ្នងយូកាគឺធ្វើឲ្យនាងភ្ញាក់តែម្ដងហើយគាត់នឹងក៏បានបង្វិលថាសជំនាញហ្នឹងឲ្យយូកានាងនឹងក៏ទទួលបានជំនាញប្រែកាយទៅជាអ្នកលេងវេទមន្តភ្លើងរួចហ្គេមសັບនឹងក៏បានជូននឹងដល់ពួកគេថាពេលវេលារស់ឡើងវិញរបស់ពួកគេត្រូវបានកើឡើងពី30ទៅ40នាទីហើយហើយប្រាប់ពួកគេនឹងពីដំណើរបេសកកម្មទី4របស់ពួកគេនឹងគឺដោយត្រូវដើរបើកទឹកដីភូមិសាស្ត្រនឹង 5% នៃផែនទីហើយត្រូវបញ្ជូនតំណែងមួយទៅតំបន់នឹងរ៉ាដូដូបូបន្ទាប់ពីនោះយូកានឹងក៏ហៅយូស្គេថាជាជនខលខូចហើយនិយាយយ៉ាងច្បាស់ថាអាគាត់ប្រកាសជាចាប់ចម្រិតនាងមកទីនេះហើយធ្វើឲ្យស៊ីនដូនឹងក៏ឆ្ងល់បន្ទាប់មកនោះយូកានឹងក៏រៀបរាប់អំពីរបៀបនឹងដែលពួកគេនឹងជួបគ្នាហើយក្រោយមកនឹងនាងក៏បាននិយាយជាមួយនឹងក្មេងស្រីស្រីដែលត្រូវបានយូស្គេនឹងបោកទូសັບគេអស់នោះនឹងហើយពួកគេនឹងក៏ស្មានថាយូស្គេនឹងគឺជាអ្នកលួចនឹងចូលមកដាក់កាមេរ៉ានៅក្នុងបន្ទប់ទឹកលួចមើលស្រីស្រីបន្ទោបងអីចឹងទៅហើយពួកក្មេងស្រីស្រីទាំងអស់នឹងក៏បំបែកជាពីរក្រុមលេងចង់នៅក្បែរយូស្គេហើយពេលលឺចឹងហ្នឹងហើយស៊ីនដូនឹងហើយនឹងយូកានឹងក៏ដើរជាមួយគ្នាទៅយូកានឹងក៏បន្តបកស្រាយថានាងនឹងតែងតែព្យាយាមធ្វើអកប្បកិរិយានឹងដែលនាងនឹងតែងតែគិតមិនចង់ខ្លាចទៅជាគោដៅនឹងឲ្យអ្នកដតេព្រួយគ្នាធ្វើបាបទេប៉ុន្តែនៅពេលនោះនឹងនាងក៏ភ្លាត់ស្នៀតនាងនឹងព្យាយាមទម្លាក់កំហុងទៅយូស្គេដោយគិតថាពួកគេនឹងមិនជួបគ្នានឹងទៀតទេហើយនាងនឹងក៏ទៅផ្សះផ្សាជាមួយនឹងមិត្តរួមថ្នាក់ដែលព្យាយាមព្រួយគ្នាធ្វើបាបនាងនឹងស៊ីនដូនឹងក៏យល់ពីអារម្មណ៍នាងដោយសារតែនាងនឹងធ្លាប់ជួបបញ្ហាគេធ្វើបាបនឹងផងដែរយូកានឹងក៏ស្ងោចសរសើរដល់ស៊ីនដូដែលនាងនឹងថែមទាំងនិយាយថានាងនឹងជួយគ្រប់គ្នាដែលត្រូវគេនឹងព្រួយគ្នាធ្វើបាបនឹងដោយសារតែនាងមិនចង់ឲ្យមានឧបទ្ទវហេតុនឹងកើតឡើងលើនាងម្នាក់នឹងដូចជាមនុស្សស្រីម្នាក់ដែលនាងធ្លាប់ស្គាល់នោះទេហើយនៅពេលដែលយូកាឮអញ្ចឹងនឹងនាងក៏បាក់លើស៊ីនដូតែម្ដងហើយក៏សុំនាងនឹងរៀបការជាមួយនាងទៅពេលដែលពួកគេមកជុំគ្នាវិញហ្នឹងពួកស្រីស្រីក៏មិនអើពើនឹងយូស្គេឡើយហើយក៏នាំគ្នានឹងគិតថាសម្រាប់នាពេលនោះសិនទៅប៉ុន្តែសុកសុកស្រាប់តែសត្វល្អិតយក្សមួយដ៏ធំបានធ្លាក់មកពីក្រោយយូស្គេហើយសត្វក្អែបយក្សមួយក៏បានលេចចេញមកពីវាហើយវានឹងក៏បានគប់សត្វចៃដីទឹកដោបក្បាលសម្លាប់យូស្គេនិងស៊ីនដូភ្លាមៗទៅយូកានឹងក៏មើលទៅនឹងឃើញថាវានឹងគឺជាឱកាសមួយដើម្បីបញ្ចេញអានុភាពរបស់នាងដើម្បីក្លាយជានឹងវីរៈនារីនឹងវេទមន្តដែលនាងនឹងតែងតែប្រាថ្នាប៉ុន្តែនៅពេលដែលនាងនឹងបានសម្រេចវេទមន្តរបស់នាងនឹងដងវេទមន្តរបស់នាងបានឡើងកម្ដៅត្រឹមតែ20អង្សាសេនឹងតែប៉ុណ្ណោះដោយសារតែចំណាក់ថ្នាក់សមត្ថភាពរបស់នាងនៅស្ទើរពេកហើយនាងនឹងក៏ត្រូវមួយចៃដីស្លាប់ផងដែរយូស្គេនឹងក៏រស់ឡើងវិញហើយឆ្ងល់ថាហេតុអីនឹងបានជាស្រីស្រីនឹងមិនហ៊ានមកបែរគាត់ហើយចាត់ទុកគាត់នឹងជាមនុស្សអាក្រក់ដូចជនខិលខូចហើយមើលទៅទោះបីជាគាត់នឹងធ្លាប់ជួយសង្គ្រោះនឹងយូកានឹងក៏ដោយហើយនៅពេលដែលគាត់នឹងចាំថាយូកាធ្លាប់បានផ្ដល់ដំបូលមានដល់គាត់នឹងអំពីវិធីសាស្ត្រនឹងដែលធ្វើឲ្យមនុស្សស្រីនឹងចោលរោមស្រឡាញ់គាត់ពីហ្គេមនោះនឹងគាត់នឹងក៏ដឹងថាតាមពិតពួកគេនឹងគិតថាគាត់នឹងគឺគ្រាន់តែជាជនចោលសៀតគ្មានណាមើលឃើញទេហើយគាត់នឹងក៏ខឹងប៉ុន្តែពេលនឹកឃើញថាស៊ីនដូនឹងធ្លាប់និយាយថានាងចាប់អារម្មណ៍លើយូស្គេមួយនៅក្នុងសាលានឹង
គាត់នឹងក៏សម្រេចចិត្តរងចាំមើលថាតើនាងសម្ដៅទៅលើយូស្កេមួយណាហើយក៏តាំងចិត្តធ្វើខ្លួនឯងឲ្យរឹងមាំហើយអាចឲ្យស្រីស្រីនឹងទុកចិត្តបាននៅពេលនោះទៅក្រែងលោស្រីស្រីណាម្នាក់នឹងបាក់មកលើគាត់នេះហើយដោយប្រើជំនាញចុងភៅរបស់គាត់នេះនឹងគាត់នឹងក៏បានចាប់ដើមហែកនឹងចាំងសម្លាប់ចៃដីទាំងអស់នោះបន្ទាប់មកគាត់នឹងក៏បានឡើងលើខ្នងរបស់កែបយក្សហើយក៏បានកាត់ជើងវាទាំងអស់ធ្វើឲ្យវានឹងវាដូចចលែននឹងតែម្ដងហើយដោយសារតែគាត់មិនអាចប្រើអាវុធជំនាញរបស់អ្នកដតីបានហ្នឹងគាត់នឹងក៏បានប្រាប់ឲ្យគូសេហ្នឹងកាន់ដាវនាងនឹងជាមួយនឹងគាត់ហើយពួកគេនឹងក៏បានរួមគ្នាសម្លាប់សត្វកែបយក្សនោះហើយក៏បង្កើនកម្រិតចំណាក់ថ្នាក់របស់នាងដល់ទៅ6ឯយូស្កេនឹងដល់ទៅ7យប់ឡើងស៊ីនដូនឹងក៏សបិនអំពីអតីតកាលរបស់នាងនិងរបៀបដែលនាងនឹងធ្លាប់វាយក្មេងប្រុសម្នាក់ដែលមើងងាយនាងបន្ទាប់មកនាងនឹងក៏បានជួបជាមួយនឹងបងស្រីម្នាក់ដែលមានឈ្មោះថាសាយូរីដែលជាក្មេងស្រីចំណាស់ម្នាក់ដែលបានប្រាប់នាងថានាងនឹងមិនគួរធ្វើអញ្ចឹងនោះទេក្នុងនាមជាស្ត្រីទន់ភ្លន់បែបនេះហើយពួកគេនឹងក៏បានคลายជាមិត្តនឹងគ្នាចាប់តាំងពីពេលនោះមកប៉ុន្តែថ្ងៃមួយសាយូរីនឹងក៏បានធ្វើអត្តឃាតខ្លួនឯងដោយសារតែនាងនឹងត្រូវបានទៅជន់ឈ្លីហើយធ្វើបាបពីមនុស្សជុំវិញខ្លួនរបស់នាងនឹងធ្វើឲ្យឪពុករបស់ស៊ីនដូនឹងអះអាងថានាងស្លាប់នឹងដោយសារតែនាងនឹងមុខអាក្រក់ពេកគឺមើងងាយនាងមែនទែនតែម្ដងស៊ីនដូនឹងក៏មានអារម្មណ៍ភ័យតក់ស្លុតនឹងគឺចាប់តាំងពីពេលនោះមកហើយដល់ពេលដែលនាងភ្ញាក់ឡើងនឹងនាងនឹងក៏ឃើញយូស្កេនឹងកំពុងតែហាត់លើកទម្ងន់យូស្កេនឹងក៏ដឹងថានាងនឹងចេញសកម្មភាពខុសប្រក្រតីពីធម្មតានឹងគឺមិនដូចមុនទេហើយក៏សួរនាងអំពីពេលវេលានៅក្នុងកំណត់ហេតុមួយដែលនាងបានយំនោះថាមូលហេតុអ្វីទៅស៊ីដូនឹងក៏បានចាប់ដៃរបស់គាត់ហើយសុំឲ្យគាត់ជួយនាងស៊ីនដូនឹងក៏បានប្រាប់យូស្កេពីអ្វីៗដែលបានកើតឡើងចំពោះនាងពេលនាងធ្លាប់ជាក្មេងជើងកាងនៅឯវ័យសាលាមត្តេយ្យមួយប៉ុន្តែអ្វីៗគ្រប់យ៉ាងក៏បានផ្លាស់ប្ដូរបន្ទាប់ពីនាងនឹងបានជុំជាមួយនឹងបងស្រីសាយូរីទោះបីជាយ៉ាងណាក៏ដោយថ្ងៃមួយហ្នឹងព្រោះតែការមើងងាយដោយសារតែនាងមុខអាក្រក់អញ្ចឹងហ្នឹងសាយូរីនឹងក៏បានលោតពីយ៉រសម្រាប់ខ្លួនទៅនៅពេលដែលស៊ីនដូនឹងរៀនដល់សាលាបឋមដោយសារតែស៊ីនដូនឹងជាកូនស្រីជើងកាងបង្ហោះម៉ូតូម្នាក់ហើយមានបងប្រុស2នាក់ក៏ជាជើងកាងផងដែរគ្រូបង្រៀននឹងក៏គុំនឹងពួកជើងកាងហ្នឹងហើយក៏នាំគ្នាធ្វើបាបតែស៊ីនដូនឹងតែម្ដងយ៉ាងធ្ងន់ធ្ងរប៉ុន្តែមិត្តភក្តិរបស់នាងក៏តែងតែជួយនាងនឹងជានិច្ចស៊ីនដូនឹងក៏បានដឹងថាមិត្តរបស់នាងនឹងគឺជាកម្លាំងចិត្តរបស់នាងនេះឯងហើយនាងនឹងក៏តាំងចិត្តនឹងផ្លាស់ប្ដូរខ្លួនឯងរបស់នាងផ្ទាល់គឺដើម្បីប្រមូលផ្ដុំមិត្តភក្តិឲ្យបានច្រើនដើម្បីមកជួយនាងនេះហើយពេលនាងមកកាន់ពិភពលោកនេះនឹងអ្វីៗគ្រប់យ៉ាងគឺមានតែខ្លួននាងតែឯងឯកោតែប៉ុណ្ណោះនៅទីនេះហើយដោយសារតែនាងមិនចង់ស្លាប់នៅក្នុងលោកនេះនាងនឹងក៏សុំឲ្យយូស្កេនឹងជួយនាងហើយយូស្កេគាត់ក៏យល់ព្រមនឹងជួយនាងសិនទៅស្អែកឡើងនឹងពួកគេនឹងក៏បានទៅដល់ភូមិមួយដែលពួកគេនឹងបានជួយសង្គ្រោះពីមុនមកប៉ុន្តែអ្វីគ្រប់យ៉ាងនឹងវាคล้ายទៅជានឹងភូមិខ្មោចគ្មានមនុស្សនៅនោះទេអ្នកធ្វើដំណើរឆ្លងកាត់ម្នាក់នៅទីនោះនឹងក៏មកដល់ហើយបញ្យល់ថាភូមិនេះត្រូវបានគេបោះបង់ចោលនឹងការពី5ឆ្នាំមុននឹងមកម្លេះចាប់តាំងពីគាត់នឹងចាប់ដើមធ្វើដំណើរនៅតំបន់នេះយូស្កេនឹងក៏ដឹងថាកន្លងពេលវេលាខុសគ្នានៅក្នុងលោកនេះប្រៀបធៀបទៅនឹងពេលវេលានៅលើផែនដីរបស់ពួកគេនោះពួកគេនឹងក៏បានសួរគាត់នឹងអំពីកន្លែងដែលគេហៅថាតំបន់នឹងរ៉ាដូដូបូនៅឯណាហើយអ្នកធ្វើដំណើរនឹងក៏បញ្យល់ប្រាប់ថាវានឹងគឺនៅចុងម្ខាងទៀតនៃទ្វីបហើយត្រូវចំណាយពេល30ថ្ងៃជាមួយនឹងសេះដើម្បីទៅដល់ទីតាំងនោះហើយប្រសិនបើដើរដោយថ្មើរជើងនឹងពួកគេនឹងគឺត្រូវប្រើរយៈពេលនឹងតរទៅ3ខែហ្នឹងឯណោះស៊ីនដូនឹងក៏ព្យាយាមប្រើមន្តស្នេហ៍របស់នាងសុំជំនួយពីអ្នកធ្វើដំណើរនឹងឲ្យជួយនាងប៉ុន្តែគាត់នឹងនៅតែបដិសេធព្រោះវានឹងគឺជាឆ្នាំងបាយគាត់ក៏ដូចជាជីវិតគាត់ផងដែរប៉ុន្តែគាត់នឹងក៏បានត្រឹមតែប្រាប់ពួកគេនឹងអំពីការប្រកួតក្បាច់គុណនៅឯហ្នឹងនគរនឹងក៏ទានានៅក្បែរនោះហើយបើឈ្នះនឹងគឺទទួលបានរង្វាន់នឹងសេះ3ក្បាលដូច្នេះពួកគេនឹងក៏សម្រេចចិត្តនឹងទៅបង្កើនកម្រិតចំណាក់ថ្នាក់ជាមុនសិននៅទីនោះប៉ុន្តែពួកគេនឹងក៏ត្រូវក្រុមចោរមួយក្រុមស្ទាក់ជាប់យូស្កេនឹងក៏ចាក់បុរសម្នាក់ឲ្យរងរបួសក្នុងចំណោមពួកចោរនោះប៉ុន្តែបន្ទាប់មកនឹងហ្គេមស្ថាបនិកនឹងក៏បានហាមឃាត់ពួកគេមិនឲ្យវាយប្រហារមនុស្សឡើយហើយក៏តំណែងចំណាក់ថ្នាក់របស់យូស្កេនឹងមួយនឹងផងដែរដោយដឹងរឿងនេះយូស្កេនឹងក៏បានប្រាប់ពួកគេពីបំរាមនេះហើយក៏បញ្ជាឲ្យគ្រប់គ្នានឹងដកថយចេញពីទីនោះទៅពួកគេនឹងក៏បានរត់គេចខ្លួនប៉ុន្តែស៊ីនដូនឹងក៏បានបាត់ខ្លួនហើយពួកគេនឹងក៏ស្មានថានាងត្រូវបានគេចាប់បាត់ទៅហើយមើលទៅយូស្កេនឹងក៏និយាយថាការបញ្ចប់ដំណើរបេសកកម្មនឹងគឺវាសំខាន់ជាងគេនៅពេលនេះនោះគ្រប់គ្នា
นั่งอาตลอดตัวแผ่นดินไปนั่งดอยสวัสดิ์เพียบเอาแต่หน้ามันนั่งบรรจับเป็ดสกัดกำนั่งปุ่นตาเซซารีปีเนปเซนเตียนนั่งเหมือนกันโดยยูสเกลายหายจังตัวช่วยนั่งส่งครูหันซินโดจิมบอนสันยูสเกนั่งก็กระทาโก้ได้มวยน้าสำคัญอย่างเกย์หายก็สนาไอปุ่นเกนั่งบุ๋มใบขี้เนี้ยจิมวยกอดหายกอดนั่งตัวโจรวมในขนมกาปุ่นนั่งกระบาดกุนโนขณะได้กูเสียหายนั่งโยกานั่งตัวช่วยส่งครูนั่งซินโดยูสเกนั่งก็เรียบรอบท่ากอดนั่งเอาดมไล่เหมือนดื้อได้กอดนั่งจังส่งครูมุนเกย์ตามเลยจะเรียนนั่งโดยดมบอลซินโดหายบรรทบนั่งกูเสียไอยูกิคือในจงกรอยเกย์ตามนั้นตุ๊บไปชี้อย่างน่ากระดอยเซซเรนก็กระทากากระดบยูสเกนั่งใบใบเหม็ดเต้หายเซซเรนนั่งกระทาปุ่เกนั่งมันชกุดโดยยูสเกเต้ปนแต่ในตีบังพดนั่งปุ่ใส่ใส่นั่งก่อชกุดแต่เอาไอ้เจ้าจับบานแต่ได้ได้ตนต้นมึงนี่ยูสเกนั่งก่อดังท่ากวาดนั่งเนื้อตายมาเนี่ยไอ้นี่มาดองเตียดหายเนื้อไปนี่ปนแต่กวาดนั่งกับบานเลยโลกนั่งโรคตัวเลยบอดวิซอนั่งดำใบดำลายกับมันจำหนักขนาดบอกกวาดหายเนื้อไปนู่กวาดนั่งก่อตัวตัวบานมกงี้นั่งได้กับร้องเตียดกูจีเน่เลยเวทมนต์สันดอมนั่งตายมาดองขณะเปย์ได้ใส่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 ที่นั่งก่อตอนตายทำไม่บานเฉยโยสเกนั่งมันมาช่วยปุ๊กเกย์โยสเกนั่งก่อโจรวมนั่งกาปะกุดปนแต่ตรึเนี่ยจะบังมันเนี่ยชมูทากาลเฮลังบานกัดกระบาลกวนนั่งคงระยะเปย์นั่งปรามวิ่งหนีตีนั่งตายปนอ๋อกาลเฮลังก็บานบังหายครวนทาเชียมหนุ่มใส่หายดีดีพองได้นั่งเปย์ได้เคยโยสเกนั่งรุ่งหลังบินโยสเกนั่งก่อประโยชน์ทากวนนั่งตรึตื่นดับบอลนั่งรามโดดโบหายซูท่ากวนนั่งอาช่วยเนียงจิตโนหนึ่งเซนั่งได้หรือเต้กาเฮนั่งก็โยโปรมช่วยกวนประชันบากวนนั่งอาช่วยเนียงกำจัดอักรวมวยจำนวนสำหรับกาโปรจิมวยหนึ่งเซปนแต่ปุ๊กเกนั่งมันอายตรงปังท่าปุ๊กเกนั่งอายเร็วเคยอยากกรวมวยนั่งคงอยากไปปรามไงเต้เลยซากรวมนั่งเวียกำรอเมียนเป็ดโยสเกนั่งก็กระท่าประหายจิกรมเจ้าก็อายตัวจีการดอกโดนบานนั่งผ่องได้เมื่อตื่นหายกวนนั่งจิมวยหนึ่งแผ่นตีคณีระบอกกวนนั่งกวนนั่งก็ปอปอเมียนตีตังกรมเจ้านั่งตื่นปุ๋งเนี่ยจมบังจิตโนนใส่มวยหายมุนไปได้ปุ๊กเกจิงเทวดำนาตะกันจมรมนุ่งนั่งกาเฮลังกับบานสนาโยสเกนั่งเอาบกหันกุนดาวจิมวยเนียงหายกวนนั่งกับบานโยโปรมหายขณะไปได้บกหันนั่งกวนนั่งก็รมลักปีเพียบอ่ะสมัติเพียบระบอกกวนปีหมดมองโดยทราบแต่กวนนั่งเหมือนเมียนเต็ดสอจิมวยนั่งอาตะโปรกรรมแต่งอ่อนหุ่นเต้หายเนื้อไปหยบกรมเจ้านั่งก็จองจับรมล้มใส่ใส่ปนแต่ปุ๊ใส่ใส่นั่งกับบานไวปุ๊เกนั่งดูแต่ดองเธอปุ๊เกรถเอาจริงไปกบมิ้นสลบไปได้นั่งโยสเกนั่งนั่งโยเทียนั่งกับบานทัวร์ดมหนาจิโปเตอร์จมรมนุ่งนั่งผ่องได้หายบานสำลักปีเป็นนั่งแต่มาดองหายโดยขมิ้นจมเร่กรมเจ้านั่งกับบานบางตรงมุ้ยหายดอกเลนแขกชุดกาเฮลังกับบานแต่ตบโตเลยจมุ้ยในแขกชุดนู่ดาวบินเจ้าท่าเนียนนั่งจุกจั่นกับสัตว์น่ะหายตีบังพดเนียงบานพวกเคยสัตว์ดมทมทมได้เนียนนั่งอายบนโตกับมาดองหายมาดองเตียนนั่งตายมาดองหายนั่งกับบานจงดาวนั่งดักโยสเก้ได้ทัวร์โยสเก้นั่งแกงนั่งสเตตโดยมือโรคจั่นมาบอเนียงนี่ปุ่นไตเนียงนั่งท่าเนียงนั่งกรอนแต่จังกับสัตว์แขกชุดตายปนอกาเฮลังก็เรียบหนึ่งจันแต่หายโยสเก้นั่งกับบานแต่ช่วยสังครูเนียงดาวโรงดาวแขกชุดนั่งไปช่วยสังครูกาเฮลนู่หายดังท่ากอดนั่งอายปราโมนกุมสันดอมระบกวันแต่เลอแขกชุดนู่หายบัญชดวีท่าเมียนหนูนามาเนี่ยนั่งจังสำหรับวีนู่ปีกร้อยแขกชุดกับบานใบแต่กับแต่เหมือนเคยเมียนหนาซอกโยสเก้นั่งกับบานจะจำขนมระบกวีปนแต่เวียนั่งกับบ้านนั่งไว้สำหรับโยสเกตเตอร์ฮอยนี่นั่งกับบ้านเราหลักการนั่งเอาการเฮลฮอตตะกันกับบ้านแชร์ชุดมือเตอร์ปุ๊กเกนั่งกับบ้านจะช่วยสกรูงใส่ใส่บนโต๊ะฮอยโยสเกนั่งกับบ้านปรับท่ากวาดนั่งบ้านจันขนมจมตีมวยในกาบกวนนั่งบัดเตอร์ฮอยปนใต้เลยนี่นั่งกวาดนั่งตัวบ้านใส่ทั้งใต้มวยกับบ้านเต้ดาวดอกโดยจมูกหนึ่งตีตังกรมเจ้านี่บนโต๊ะมองกาเฮลังเนียนังกอมอกสนาปุกเกท่าเนียนังนอมปุกเกเตยจิมุยเนียงปุ่นแต่จิตโนธาเนียนังจังบานเซระบอปุกเกนังหมอกวิ่งไปได้ปุกเกนกระโดดดับบอลนังราดโดดโบโนหายโกกาติปีนุกือเนียนังจังบังหัดกดดาวดอกปุกเกแตงบุญเนียนังพองได้ดาวอยู่ยำนังแตงรุมเพิบจัดนังตายมาดองกูเสียก็รำลึกปีจมือระบอเนียงได้เนียนังมันอาโจรวมนังขนมถนังลมหัดปราณเลยหายตัวบานประตูงแต่มวยประตูงแต่บ่หนอเนียนังก็สำหรับจัดนังศึกษาภายในวิชาศาสตร์นังบังการถน้ำได้เนียนังอาหนึ่งเชียบานจมือระบอคลุนไอเนียงรวมแตงได้เนียนังฟังได้หายหนึ่งไปได้ปุ๊กเกนังบานตัวการสังคูนังดอยปุ๊กเนี่ยจะมังให้หนึ่งโยสเกดังนู่นี่นั่งก็เคยท่าอำเภอฮังซ่านังกาบังโฮชิมแต่งออกนุ่งนั่งเปย์ได้นี่นั่งรู้ในแผ่นใดนุ่งนั่งเนียงกระทาเวียนั่งคือขมิ้นในไอเต้สำหรับเนียงรอโฮนั่งมาดอเปย์นี่บานคลายจะเชียร์กันลึกดอสำคัญมาพดสำหรับเนียงบ่าวนี่นั่งจองรูเรียนเมียนชีวิตนั่งในพิภพนี่ในเปย์ละเงียดปุ๊กเกนั่งก็สำหรับจัดชกสำหรับนั่งมวยยบฮาวโยสเกนั่งก็บานเทอร์มโฮนั่งเอากรุ๊ปเนี่ยดับเบิ้ลดับล้างกับรถจำหน้าถนัดบอกกวาดจำในไอซ์ไซปีเนี่ยเตี้ยกระทาปุ๊กเกนั่งอัดประโยชน์เมนเทนแต่มาลองบรรทัดปียามไอรุ่ยนั่ง
ងការហែលនឹងក៏ចង់ចាប់ដើមបង្ហាត់នឹងពួកគេហើយយូស្គីនឹងក៏ប្រាប់យូកាថាការបង្ហាត់របស់នាងនឹងគឺពិបាកខ្លាំងនឹងដោយសច្កម្មហើយក្នុងចំណោម100នៃការប្រកួតរបស់គាត់នឹងជាមួយនាងនឹងនៅពេលដែលនាងបានតឲ្យហើយនឹងគាត់បានឈ្នះនឹងតែ2-3ដងតែប៉ុណ្ណោះប៉ុន្តែនៅពេលមួយនឹងនាងនឹងចាប់ដើមប្រើដាវពិតៗនោះគឺជាពេលវេលាដែលកាន់តែវេទនាតែម្ដងយូកានឹងក៏ចាប់ដើមនឹកឃើញនៅពេលវេលាដែលការហែលនឹងចេញទឹកមុខសบายចិត្តនៅពេលដែលនាងនឹងអាចកាប់ពួកគេនឹងបានច្រើនដងតាមចិត្តនឹងដែលនាងចង់ហើយឥឡូវនេះនាងក៏គិតថាពួកគេមានបញ្ហាធំហើយការហែលនឹងក៏សម្រេចចិត្តថាយូកានឹងគឺជាអ្នកបង្ខាត់ដំបូងគេហើយបន្ទាប់ពីការបង្ខាត់របស់នាងនឹងយូកានឹងក៏បាននិយាយថាទោះបីជានាងមានអារម្មណ៍ឈឺចាប់ត្រឹម 1/36 បើប្រៀបទៅនឹងពិភពលោកពិតក៏ដោយក៏វានៅតែឈឺចាប់នៅពេលដែលនាងនឹងត្រូវបានគេកាប់ម្ដងហើយម្ដងទៀតចឹងហ្នឹងបន្ទាប់មកនឹងគឺគូស្អេដែលចង់ខ្លាយទៅជាមនុស្សខ្លាំងជាងមុនប៉ុន្តែនាងនៅតែមិនអាចនឹងកាន់ដាវរបស់នាងនឹងបានទេហើយនៅពេលយំបានមកដល់នាងនឹងក៏កាន់តែសោកសៅដោយសារតែនឹងគឺខ្សោយជាងគេតែម្ដងមកប្រៀបធៀបទៅនឹងអ្នកដទៃហ្នឹងនៅថ្ងៃបន្ទាប់ពេលដែលពួកគេនឹងបន្តដំណើរហ្នឹងពួកគេនឹងក៏បានជួបជាមួយនឹងគូប្លីងមួយក្រុមហើយក្រុមរបស់យូស្គេនឹងក៏សម្រេចចិត្តនឹងទប់ទល់នឹងពួកវាទៅគូស្គេនឹងក៏បានសម្លាប់ជីវិតនឹងគូប្លីងមួយហើយទទួលដឹងនៅអារម្មណ៍នៅពេលចាក់ទម្លុះសាច់នោះហ្នឹងគឺជាមួយដាវរបស់នាងនឹងតែម្ដងហើយនាងក៏ចាប់ដើមស្រក់ទឹកភ្នែកនិងសោកស្ដាយដែលនាងនឹងត្រូវធ្វើបែបនេះដើម្បីរស់នៅឯជំរងនោះវិញគូសេអេនឹងក៏នៅតែមានអារម្មណ៍នឹងថាចាក់ទម្លុះសាច់នៅពេលនោះហ្នឹងហើយក៏សួរខាអែលថាហេតុអ្វីបានជានាងនឹងចោកចិត្តកាប់សាច់ខ្លាំងម្ល៉េះហើយខាហែលនឹងក៏រំភើបចិត្តជាខ្លាំងរួចក៏បញ្យល់ថានាងចោកចិត្តអារម្មណ៍នៅពេលដែលនាងនឹងចាក់កាប់សាច់ខ្លាំងណាស់ហើយបន្ទាប់មកនឹងការហែលនឹងក៏បានចាក់ចេញទៅដើរល្បាតដើម្បីដើររោងគុបលិញផ្សេងទៀតដោយសារតែនាងនឹងឃ្លានកាប់ពេកហើយយូស្គេក៏និយាយថាឪពុករបស់ការហែលនឹងបានប្រាប់គាត់ថានៅពេលដែលគាត់នឹងកំពុងតែបង្ហាត់បងប្រុសរបស់ការហែលនឹងឪពុករបស់ការហែលនឹងក៏បានប្រាប់បងប្រុសនោះថាការមកហាត់ដល់ល្អបំផុតគឺនៅពេលដែលពួកគេនឹងទៅកាប់ដាវពិតៗនឹងតទល់ជាមួយនឹងគូប្រជែងណាម្នាក់នឹងមួយស្មើតែម្ដងប៉ុន្តែយូស្គេនឹងមានអារម្មណ៍ថាពាក្យទាំងនោះធ្វើឲ្យការហែលនឹងចាប់អារម្មណ៍ប៉ុន្តែនាងនឹងបែរជាយល់ខុសពីសម្ដីរបស់ឪពុករបស់នាងនឹងគឺចាប់តាំងពីពេលនោះនឹងមកតែម្ដងនៅថ្ងៃបន្ទាប់ពេលកំពុងតែធ្វើដំណើរនឹងពួកគេនឹងក៏បានឃើញក្រុមមួយពីចម្ងាយនឹងត្រូវបានស្ទាក់វាប្រហារនឹងដោយសត្វចម្លែក3ក្បាលហើយដោយសារតែមានក្មេងម្នាក់នៅក្នុងក្រុមនោះនឹងគូស្អេនឹងក៏បានសម្រេចចិត្តនឹងថាចង់ទៅជួយពួកគេទោះបីជានាងនឹងត្រូវទៅតែឯងនឹងតែម្ដងព្រោះក្មេងគឺជាអតិភិបទី1សម្រាប់នាងហើយអះអាងថាជីវិតរបស់នាងរស់នៅនឹងគឺគ្មានន័យអីទេបើមិនបាននាងនឹងទុកឲ្យក្មេងម្នាក់ស្លាប់នៅពីមុខនាងយ៉ាងហ្នឹងធ្វើឲ្យយូស្គេនឹងគាត់នឹងក៏ចេញទឹកមុខចម្រិញតែម្ដងដល់ចរិតរឹកពីរបស់នាងហ្នឹងប៉ុន្តែគាត់នឹងក៏នៅតែជោគចិត្តនឹងមនុស្សប្រភេទនេះបន្ទាប់មកយូស្គេនឹងគាត់នឹងក៏គិតថានេះអាចជាព្រឹត្តិការណ៍ដែលហ្គេមស្ថាបនិកនឹងសាឡបងចិត្តពួកគេហើយហើយក្រុមនោះក៏អាចថាធ្វើដំណើរឆ្ពោះទៅកាន់តំបន់រ៉ាដូដូបូនឹងផងដែរយូស្គេនឹងក៏ស្នើឲ្យពួកគេនឹងបំបែកគ្នាហើយពួកគេនឹងក៏បន្តដំណើររបស់ពួកគេខណៈដែលយូស្គេហើយនឹងគូសអេនឹងឆ្ពោះទៅរកក្រុមនោះដើម្បីជួយសង្គ្រោះពួកគេនឹងពេលទៅដល់កាន់តែចិត្តនឹងយូស្គេនឹងក៏បានប្រើជំនាញចុងភៅរបស់គាត់ហើយមើលឃើញសត្វចម្លែកដែលគេហៅថាមេរីកូបុលដែលជាបិសាចចចកនឹងហើយក្នុងចំណោមពួកវានឹងគឺខ្លាំងជាងគាត់រួមជាមួយនឹងគូសអេនឹងបូកកម្លាំងចូលគ្នាតែម្ដងគឺមានម្នាក់ខ្លាំងនឹងពួកគេនឹងក៏បានទៅវាយតទល់មួយស្មើនឹងតែម្ដងប៉ុន្តែក៏ត្រូវខំកហើយក៏ស្លាប់យ៉ាងងាយស្រួលទៅទោះជាយ៉ាងណាក៏ដោយក្រុមនោះក៏អាចសម្លាប់បិសាចចចកមួយក្បាលហើយបន្សល់ទុកតែ2ក្បាលតែប៉ុណ្ណោះគូសអេនឹងក៏រស់ឡើងវិញនាងនឹងក៏បញ្ឆោតបិសាចចចកមួយក្បាលពេលវារត់សំដៅមករោនាងនឹងនាងនឹងក៏បានជប់ដាវវែងរបស់នាងក្នុងវិនាទីចុងក្រោយហើយសត្វឆ្កែចចកបិសាចនោះនឹងក៏ជាប់ដាវនឹងករបស់វានៅហើយងាប់បាត់ទៅយូស្គេនឹងក៏បានរស់ឡើងវិញហើយក៏ឃើញក្រុមរបស់ពួកគេនឹងចិត្តមកដល់រួចគាត់នឹងក៏បានសំដំហៅបិសាឆ្កែចចកនឹងឲ្យមកតាមគាត់ហើយនៅពេលដែលគាត់ចូលទៅចិត្តរទេះនោះនឹងខាហែលនឹងក៏បានចេញមកកាត់ក្បាលរបស់វាទៅហើយនិយាយថានាងជោគចិត្តកាប់សាច់របស់វាមែនទែនតែម្ដងក្រោយមកយូស្គេនឹងក៏បានស្រូបយកឈាមរបស់បិសាចចកនឹងបំលែងទៅជាថាមពលវេទមន្តដែលគាត់បានធ្វើទេះនឹងបន្ទាប់ពីគាត់នឹងបានឃើញសាច់របស់ឆ្កែឆ្កួតដែលពោពេញទៅដោយឈាមពិសេសហើយមានថាមពលវេទមន្តនោះរួចគាត់នឹងក៏បានប្រើវានឹងដើម្បីព្យាបាលក្មេងនៅទីនោះបន្ទាប់មកក្រុមនោះនឹងក៏បានបញ្យល់ថាពួកគេនឹងគឺជាទាហាននៃបរិជាណាចក្រដីអុកធ្វើតាមបញ្ជារបស់ស្ដេចពួកគេកំពុងតែដឹកបញ្ជូននឹងពួកអ្នកទោសសាសនាទៅកាន់តំបន់នឹងរ៉ាដូដូបូពួកគេនឹងបានបញ្យល់ពីអ្នកទោសសាសនាបានរលោភ
បំពេញនៅច្បាប់បំរាមនគរគាត់នឹងដែលបានហាមឃាត់មិនអោយចូលទឹកដីរបស់ពួកគេទេជាពិសេសនឹងគឺក្រមសាសនាអតិរុះនឹងតែម្ដងហើយដោយសារតែតំបន់រ៉ាដូដូបូងសម្បូរទៅដោយពពួកក្រមសាសនាអតិរុះដល់ធំបំផុតនឹងពួកគេនេះនឹងក៏ក្រោងនឹងទៅធ្វើការប្រហារជីវិតក្រមអ្នកទោសសាសនានៅមុខទីសាធារណៈនៅទីនោះនឹងតែម្ដងដើម្បីជាឧទាហរណ៍កុំអោយពួកសាសនាទាំងអស់មកជន់លើទឹកដីពួកគេនឹងតទៅទៀតយូស្កេនឹងក៏ចាប់ផ្ដើមឆ្ងល់ថាប្រសិនបើពួកគេទាំងអស់គ្នានឹងគឺជាទំនិញហើយប្រសិនបើពួកគេជួយហើយគាត់នឹងក៏គិតថានេះអាចប៉ះពាល់ដល់បេសកកម្មរបស់ពួកគេថាអាចជោគជ័យឬក៏បរាជ័យនឹងគឺគាត់អត់ច្បាស់ក្នុងចិត្តទេនៅពេលហ្នឹងហើយគាត់នឹងក៏មិនប្រកាសថាត្រូវជួយខាងណាទេមិនដឹងថាគួរជួយខាងទីហ៊ានឬក៏ខាងអ្នកទោសសាសនាបន្ទាប់ពីស្គាល់ប្រភពគ្នាហ្នឹងខាហែលហើយនឹងកាមីតូហ្នឹងមកពីប្រជាចក្រដេអុកហ្នឹងក៏ចាប់ផ្ដើមប៉ះគ្នាតែម្ដងហើយក្រៀមប្រយុទ្ធគ្នាហ្នឹងគឺដោយសារតែនគររបស់ពួកគេហ្នឹងគឺដឹកនាំនឹងដោយរបបនឹងខុសៗគ្នាមួយផ្ដាច់ការមួយស្រីអញ្ចឹងទៅប៉ុន្តែស៊ីណូនឹងក៏បញ្ឈប់ពួកគេបន្ទាប់មកយូស្គីនឹងក៏ចាប់ផ្ដើមពិភាក្សានឹងអំពីស្ថានភាពនេះហើយយូស្គីនឹងក៏បញ្យល់ថាប្រសិនបើពួកគេនឹងដឹកនាំគ្នាកាមីតូនឹងទៅហើយអនុញ្ញាតឲ្យពួកគេនឹងប្រហារជីវិតនឹងបុគ្គលសាសនានោះវានឹងក៏អាចមើលទៅថាពួកគេនឹងក៏ចូលដៃធ្វើបាបមនុស្សនឹងផងដែរហើយក៏អាចជាហេតុនាំឲ្យពួកគេនឹងបរាជ័យនៅក្នុងដំណើរបេសកកម្មនេះព្រោះវាអាចជាការសាក់លបងទេសផ្លូវចិត្តនឹងពីមនុស្សនឹងមកពីអនាគតនឹងផងដែរក៏អាចថាបានពួកគេនឹងក៏សម្រេចចិត្តនឹងបន្តឈ្មោះទៅតំបន់រ៉ាដូដូបូហើយនឹងគិតនៅពេលក្រោយទៀតថាពួកគេនឹងជួយសង្គ្រោះនឹងបុគ្គលសាសនាឬអត់ហើយនៅពេលដែលពួកគេសម្រាកមួយយប់នឹងយូស្គីនឹងក៏សុំការអនុញ្ញាតពីកាមីតូដើម្បីនិយាយជាមួយនឹងអ្នកទោសបុគ្គលសាសនាម្នាក់មានឈ្មោះថា Foxel ដែលជាអ្នកផ្សព្វផ្សាយសាសនានោះបុគ្គលនឹងក៏បញ្យល់ថាគាត់នឹងសង្ឃឹមយ៉ាងហោចណាស់នឹងក្មេងប្រុសម្នាក់នេះអាចនៅរស់នឹងផងដែរគាត់នឹងក៏បន្តថាប្រជាជាតិដីអុកនឹងត្រូវបានបែងចែកប្រជាជននឹងជា2ដែលមួយនឹងគឺជាប្រជាជននឹងគោរពបូជានឹងព្រះមហាក្សត្រហើយមួយទៀតគឺជាប្រជាជននឹងគោរពបូជាទាំងព្រះជាម្ចាស់និងព្រះមហាក្សត្រហើយគ្រាមួយនោះនឹងចំនួននឹងក៏បានកើតឡើងរវាងប្រជាពលរដ្ឋទាំងពីរប្រភេទនេះហើយពួកគេនឹងក៏បានបំបែករូបសំណាក់របស់ព្រះមហាក្សត្រមួយស្ដេចនឹងក៏ខ្ញាល់ហើយក៏នាំឲ្យទៅដល់ការហាមឃាត់សាសនានៅក្នុងនគររបស់ពួកគេហើយក៏ប្រហារជីវិតបុគ្គលសាសនាទាំងអស់តែម្ដងដែលមានវត្តមាននៅទីនោះបន្ទាប់មកយូស្គីនឹងក៏ទៅសួរកាមីតូវិញថាហេតុអ្វីបានជាពួកគេនឹងចាំបាច់ទៅដល់តំបន់រ៉ាដូដូបូដើម្បីប្រហារជីវិតនឹងបុគ្គលសាសនាទាំងអស់នោះកាមីតូនឹងក៏បញ្យល់ថាមនុស្សទាំងនោះមកពីទ្វីបនឹងអ៊ីឡាដែលនៅប៉ែកនឹងម្ខាងទៀតហើយពួកគេនឹងក៏ចង់រារាំងអ្នកជំនឿសាសនាផ្សេងទៀតនឹងមិនឲ្យចូលមកនគររបស់ពួកគេដោយសារតំបន់រ៉ាដូដូបូនឹងគឺជាច្រកផ្លូវទៅកាន់ទ្វីបអ៊ីឡានោះពួកគេនឹងក៏ចង់ធ្វើជាគំរូនៅទីនោះនឹងដើម្បីការពារបុគ្គលសាសនាកុំឲ្យរីករាលដាលនៅក្នុងទ្វីបនេះផងដែរគឺពួកគេស្អប់ពួកសាសនានឹងតែម្ដងកាមីតូនឹងក៏បន្តថាស្ដេចដេអុកទី5នឹងមិនបានបោះបង់ចោលទាហានជើងចាស់និងក្មេងកំព្រានឹងពីសង្គ្រាមឡើយហើយថែមទាំងប្រគល់ឲ្យទាសកនឲ្យពួកគេទៀតហើយនឹងបន្តដណ្ដើមយកជ័យជំនះដើម្បីបង្រួមបង្រួមទ្វីបនិងជួយប្រជាជននឹងគ្រប់រូបរបស់ខ្លួននឹងតែម្ដងយកការនឹងក៏ទ្រាំមិនបានហើយថានោះមិនមែនជាស្ដេចល្អទេរួចនាងនឹងនិយាយថានាងមិនចូលចិត្តនឹងរបបផ្ដាច់ការនោះទេវាប្រៀបដូចជាក្រុមក្មេងដំណើរព្រួតគ្នាធ្វើបាបគេអញ្ចឹងដោយសារតែវានឹងស្រដៀងនឹងពួកគេនឹងទៅឈ្លានពាននគរតូចៗមួយអញ្ចឹងតាមពិតនឹងយូកានេះនឹងគឺល្ងងមែនអត់ដឹងថានាងនឹងកំពុងតែបំផ្លាញផែនការរបស់យូស្គេដែលគាត់នឹងមានគម្រោងនឹងគ្រាន់តែចង់ប្រមូលព័ត៌មានសំខាន់ៗនឹងឥឡូវនេះនឹងសោះនឹងយូកានឹងក៏បន្តជេរប្រមាថស្ដេចរបស់កាមីតូហើយប្រាប់ស៊ីនដូថាពួកគេនឹងគួរតែសម្លាប់គ្នាកាមីតូនឹងទាំងអស់ឥឡូវនេះតែម្ដងទៅប៉ុន្តែស៊ីណូនឹងក៏បញ្ឈប់នាងហើយកាមីតូនឹងក៏ខឹងយ៉ាងខ្លាំងប៉ុន្តែយូស្គីនឹងក៏ចរចាឲ្យគាត់នឹងស្ងំចិត្តនឹងសិនទៅនៅពេលនោះនៅថ្ងៃបន្ទាប់ពួកគេនឹងក៏ទៅដល់ភ្នំមួយហើយកាមីតូនឹងក៏បញ្យល់ថាពួកគេនឹងទៅចម្ងាយពេល7ថ្ងៃដើម្បីឆ្លងកាត់វាប៉ុន្តែគាត់ថាពួកគេនឹងមានផ្លូវកាត់មួយទៀតរួចពួកគេនឹងក៏សម្រេចចិត្តនឹងប្រើវាហើយក៏ចូលទៅដល់ក្នុងភ្នំមួយដើម្បីដាក់ដំណើរការគ្រឿងយន្តដ៏ធំមួយខណៈពេលដែលកំពុងរងចាំនៅការដាក់ដំណើរការវានោះនឹងកាមីតូនឹងក៏ក្បត់ពួកគេដោយសារតែគាត់មិនចង់ធ្វើដំណើរនឹងជាមួយនឹងមនុស្សដែលមានការអាណិតអាសូរនឹងដាក់អ្នកទោសបុគ្គលសាសនានោះទេហើយគាត់នឹងក៏បានបិទទ្វារនៅពីក្រោយពួកគេទៅដោយទុកឲ្យពួកគេនឹងគ្មានជម្រើសនឹងក្រៅពីបន្តតាមផ្លូវទៅមុខឡើយនៅតាមផ្លូវនឹងពួកគេនឹងក៏បានឃើញញញួរធំៗនៅលើផ្លូវហើយយូស្គីនឹងក៏ឃើញសសរនឹងមួយចំនួនដោយពីនិតមើលនិមិត្តសញ្ញារបស់វាគាត់ក៏យល់ពីកម្លឹងរបស់វាហើយក៏បំពេញសសរដែលបណ្ដាលឲ្យញញួរនឹងកាំងឆ្កឹងនឹងអនុញ្ញាតឲ្យពួកគេនឹងឆ្លងកាត់នឹងដោយសុវត្ថិភាពនឹងតែម្ដង
បន្ទាប់មកមានផ្លូវមួយដែលមានចន្ទាំងនៅចម្រៀងសងខាងយូស្គីនឹងក៏បានដើរទាំងថ្មីប្រហែសហើយចន្ទាំងនឹងក៏បានរុនគាត់ចូលរុនចម្រៀងនោះទៅគាត់នឹងក៏បានប្រាប់ឲ្យគ្រប់គ្នានឹងបន្តដំណើរខណៈដែលគាត់នឹងព្យាយាមរកផ្លូវចេញនឹងដោយខ្លួនឯងគាត់ផ្ទាល់នឹងតែម្ដងគូស្អេនឹងក៏យល់ពីកលឹងស្វែងយល់ពីរបៀបដែលចន្ទាំងយន្តរុនតាមពេលវេលា15វិនាទីជាបន្តបន្តនីមួយៗហើយពួកគេនឹងក៏បានលៃលងឆ្លងកាត់ដោយសុវត្ថិភាពនឹងនៅពេលនោះក្រុមរបស់ពួកគេនឹងក៏បានទៅដល់កណ្ដាលភ្នំហើយមើលឃើញកន្លែងធំមួយដូចជាសងវៀនពួកគេនឹងក៏បានឃើញសត្វចម្លែកនៅលើចន្ទាំងម្ខាងទៀតហើយកាហែលនឹងក៏ស្គាល់ថាពួកវានឹងគឺជាបិសាចចម្លាក់ដែលជាសត្វចម្លែកនឹងបង្កើតឡើងដោយមនុស្សដែលធ្វើឡើងនឹងដោយបូមឈាមនឹងសារធាតុរាវពីក្នុងខ្លួនមនុស្សចេញរួចវាក៏អនុញ្ញាតឲ្យពួកគេនឹងអាចកម្រើកបានសូម្បីតែរាប់ពាន់ឆ្នាំក៏ថាបានដែរហើយមួយក្នុងចំណោមពួកវានោះនឹងក៏ចាប់ដើមចាក់បញ្ចូលនឹងសារធាតុរាវនៅក្នុងខ្លួនវាហើយក៏ធ្វើសកម្មនឹងឲ្យវាកម្រើកនឹងតែម្ដងអាយកលិចទៅមើលយូស្គេវិញដោយប្រើកបិតរបស់គាត់នឹងយូស្គេនឹងក៏បានឆ្លាំងរុនចូលទៅក្នុងជញ្ជាំងហើយចាប់ដើមនឹងឡើងទៅខាងលើគាត់នឹងបានដួលរាប់សិតដងមកហើយប៉ុន្តែគាត់នៅតែបន្តឡើងទៀតគាត់នឹងក៏នឹកឃើញពេលវេលារបស់គាត់នៅពេលដែលគាត់នឹងបានផ្ទេទៅសាលាថ្មីនៅក្នុងទីក្រុងតូក្យូហើយគាត់នឹងឯកោខ្លាំងណាស់ហើយគ្មាននរណាម្នាក់ចង់មកក្បែរគាត់ឡើយហើយទីបំផុតគាត់នឹងក៏អាចឡើងទៅដល់ខាងលើហើយចេញទឹកមុខឡើងស្ទីលតែម្ដងគាត់នឹងក៏បន្តដំណើរតាមផ្លូវនោះរួចគាត់នឹងក៏បានឃើញចំណុចពលឺកំណត់ហេតុមួយហើយក៏បានបើកមើលវាគាត់នឹងក៏បានឃើញក្រុមរបស់គាត់និយាយពាក្យលាចុងក្រោយទៅកាន់អ្នកចម្បាំងម្នាក់មានឈ្មោះថា Bisbert ដែលបានស្លាប់នៅពេលនោះគាត់នឹងក៏បានរកឃើញសាកសពរបស់ Bisbert នឹងហើយនឹកឃើញគ្រាខ្លះៗដែលគាត់នឹងបានឆ្លងកាត់ជាមួយគ្នាដូចជារុនរទេសហើយនឹងញ៉ាំមហាអីហ្នឹងគាត់នឹងក៏គោរពសពប៊ីនស្បឺតនោះហើយក៏បានបន្តដំណើរនឹងតាមផ្លូវងងឹតនោះទៅហើយអះអាងថាគាត់នឹងឯកោមែនទែនតែងតែជាមនុស្សចម្លែកសម្រាប់មនុស្សគ្រប់គ្នាតែម្ដងដោយសារតែគាត់នឹងគឺមិនសូវគិតពីអ្នកដទៃដែលនៅជុំវិញខ្លួនគាត់ឡើយទន្ទឹមនឹងនោះក្រុមរបស់ស៊ីណូនឹងក៏ប្រយុទ្ធនឹងបិសាចប្រជាក្នុងមួយចំនួនហើយប្រឈមមុខជាមួយនឹងបិសាចចម្លាក់នោះពួកគេនឹងក៏បានឃើញសោនៅលើដៃរបស់វាហើយដឹងថាពួកគេត្រូវការវាដើម្បីបន្តដំណើរទៅមុខទៀតស៊ីណូនឹងក៏បានវាយសັດប្រជានឹងយ៉ាងងាយស្រួលហើយកាហែលនឹងក៏បានសរសើរនាងចំពោះជំនាញដែលនាងវាយនេះស៊ីណូនឹងក៏បញ្ជាក់ថានេះនឹងគឺមកពីពលកម្មកេឡាវាកូនបាល់ដែលនាងជក់ចិត្តលេងហ្នឹងតែប៉ុណ្ណោះហើយនាងក៏រំលឹកពីភាពសោកសៅរបស់នាងបន្ទាប់ពីនាងបានខ្លាចជាអ្នកលេងវេទមន្តខ្យល់នេះហ្នឹងកម្លាំងរបស់នាងគឺបានធ្លាក់ចុះខុសពីមុនធ្វើឲ្យនាងនឹងលេងកីឡាមិនបានល្អដូចមុនឡើយកាហែលនឹងក៏លើកទឹកចិត្តនាងឲ្យបន្តលេងកីឡាវាកូនបាល់ហ្នឹងតទៅទៀតប៉ុន្តែនៅពេលនោះស៊ីណូនឹងក៏បានឃើញនឹងបីសាយនឹងចាក់ទម្លុះពោះរបស់កាហែលហើយកាហែលនឹងក៏បានធ្លាក់ពីលើសាយវានឹងចុះទៅទឹកទៅបន្ទាប់មកបីសាយនឹងចម្លាក់ក៏បានសម្លឹងទៅមើលស៊ីណូហើយនាងនឹងក៏បានដើរថយក្រោយទាំងភ័យខ្លាចនឹងតែម្ដងនាងនឹងក៏បានបោះចំហៀនថយក្រោយរួចក៏បានសម្លាប់សັບប្រជាមួយក្បាលដែលធ្វើឲ្យនាងនឹងឡើងចំណាក់ថ្នាក់ដល់លេខ10ហ្គេសັບប៉ុណ្ណឹងក៏បានបញ្ឈប់ពេលវេលាហើយមកអបអសាទរនាងដែលបានដំឡើងចំណាក់ថ្នាក់ទៅលេខ10ហើយក៏បានអនុញ្ញាតឲ្យនាងនឹងបដូរជំនាញរបស់នាងស៊ីណូនឹងក៏រំលឹកពីអ្វីដែលយូស្គេនឹងបានប្រាប់នាងថានៅពេលដែលហ្គេសັບប៉ុណ្ណឹងបង្កក់ពេលវេលានឹងរហូតដល់ហ្គេសັບនឹងចាប់ដើមវាឡើងវិញពួកគេនឹងមានឱកាស2-3វិនាទីដែលអនុញ្ញាតឲ្យនាងនឹងអាចចូលទៅក្បែរស្ត្រូវបាននៅពេលនោះនាងនឹងក៏ទទួលបានជំនាញនឹងជាអ្នកគុនដាវហើយមុនពេលដែលហ្គេមចាប់ដើមម្ដងទៀតឡើងវិញហ្នឹងនាងនឹងក៏បានបញ្ញាប់បញ្ញាល់ទៅក្បែរបិសាចម្លាក់នោះហើយក៏បានកាប់វាប៉ុន្តែស្បែករបស់វានឹងតាន់ពេកហើយបិសាចម្លាក់នោះហ្នឹងក៏បានវាយនាងហ្នឹងស្ទើរតែឲ្យនាងហ្នឹងធ្លាក់ពីលើសៃវានឹងបាត់ទៅហើយស៊ីណូនឹងក៏បានឃើញស្នាមរបួសនៅលើបិសាចម្លាក់នោះហើយដឹងថាខាហែលគឺជាអ្នកចាក់វានេះនាងនឹងក៏រំលឹកពីការបខាត់របស់នាងនិងពីរបៀបដែលនាងគួរតែតម្រង់ស្នៀតដាល់ទៅទីតាំងដែលបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងរឬក៏ស្លាប់ភ្លាមៗនឹងតែម្ដងនាងនឹងក៏ទៅប្រឈមមុខនឹងបិសាចម្លាក់ម្ដងទៀតហើយបិសាចម្លាក់នោះនឹងក៏បានកាត់ដៃរបស់នាងដែលកាន់ដាវនោះប៉ុន្តែស៊ីណូនឹងក៏គេចពីដៃរបស់វាម្ដងទៀតរួចក៏រមៀលនៅពីក្រោមជើងរបស់វាហើយឡើងទៅលើខ្នងរបស់វារួចនាងនឹងក៏បានចាប់ដៃរបស់នាងដែលកាន់ដាវនឹងធ្លាក់មកនឹងហើយនាងក៏យកវានឹងចាក់ទម្លុះបេះដូងពីករបស់វាស្លាប់ទៅយូស្គេនឹងក៏រត់ទៅរកក្រុមរបស់គាត់គាត់នឹងក៏គិតពីហេតុផលដែលមនុស្សគ្រប់គ្នានឹងត្រូវបានជ្រើសរើសឆ្លងភពមកទីនេះហើយគាត់នឹងក៏ដឹងថាថាបង្វិលជំនាញនោះនឹងត្រូវបានគ្រប់គ្រងនឹងពីក្រោយខ្នងនឹងដោយនរណាម្នាក់ដោយចេតនានឹងតែម្ដងដែលចង់បង្រៀនឲ្យពួកគេនឹងយល់ពីអារម្មណ៍នឹងពេលមាននឹងសមត្ថភាពខ្សោយហើយគាត់នឹងសន្និដ្ឋានថាជំនាញទាំងអស់ដែលបានផ្ដល់ឲ្យគាត់រហូតមកដល់ពេលនេះនឹងជាជំនាញនឹងខ្សោយបំផុតព្រោះមកពីគាត់នឹងខ្លាំងបំផុតនៅក្នុងក្រុមរបស់គាត់នេះហើយទីបំផុតនឹងគាត់នឹងក៏រត់ទៅដល់ក្រុមរបស់គាត់ហើយគាត់
nó gặp bàn khởi tha xin đô nó bàn sầm lắm bởi xa chậm lại nó bập từ hơi hai bên toa bị quát đằng tha cả hai lưng thẹn châu từ không tật nút nâng yoske nó còn lột châu từ không tật phliem phliem làm bay chui sự cù niên khả nạn đài sợi sợi pi nẹt tiếng nó đằng pìa vây đài quát nâng thưa phliem phliem tai mà đó ai cô sẽ với niên nó có sự mai chết đài yoske nó chập đà miền cả là đất số không cả chui sự cù nẹt đất tây hơi núi cày mọc nâng yoske nó gặp bàn chia ba được bùa cả hai đòi prà chiêng bay xa chậm lại nó cứ chia tham một bốn lưng vệt môn cày mọc cả hai lưng cọ nhẹ lăng hơi đằng pìa vây vây đằng đài bàn cả lăng đài yoske đằng bàn chui niên rút cả bàn sầm lõm chập tăng bị pê đủ mọc hơi cả lời tại đế đằng nơi đằng gần lại đằng hơi đằng pê đài bộ rò mà nẹt luôn đằng bàn chả chạy đằng cả hai lưng niên cọ sầm lại chật đằng tháo cọt bồn tài nửa rìu xây xây tiếng đằng cả bàn mở khởi niên cả hai lưng cọ chen lo tha ta miên sợi nam nẹt lui sầm lại cọt men nửa pê nô bồn tài poke đằng on đằng cọ bạn để sai cả hai lưng cặp rập tha yoske đằng bàn động lực niên đằng om pì ở tây tạ khuôn niên nửa pê đài yoske nâng cư mơ tự quạt tớ còn bông tại phía dưới xoay rô cô chậm hò rồi bọc luôn ai quạt nâng rô cả vây vây đại quạt nâng miền sản phẩm hiếp nâng ai thử ban môn pê đại quạt nâng ai slap chỉ mùi nâng mô tạng hiếp nâng đại quạt đơn thà chỉ bật bọc quạt nâng cư bật chỉ miền này nâng pê về lý trong cái này nếu nâng có bổn yếu phong đại thà ปุเกนังจับจำนาถนังสมัติเพียบในขนมนโกระบอเนียนังฮาวเนียนังเมียนจำนาถนานังคือเล่นตีจัดซับขณะได้บอมโอนโปรนังปุกระบอเนียนังคือในตรงเล่เรียงตีดอกตายมาน้องฮาวเนียนังเมียรอมท่าเนียนังปัจจัยอ่อนนะตุบใบจีเนียนังขัดคอมอย่างนาเกาะดอยมูลแฮจำมองในเนียงสกจัดนั้นทบดำนามองจมูกปุเกนี่คือโดยซาแต่เนียนังจองกับสัจชาคือจิโกได้ตีมวยบาตุบใบจีปุกระบอเนียนังทรมานมุนเนียนท่าก้าประโยชน์ปัดกัดมวยสมาร์นังกาหัดกุนน้องจำนวนมวยเมินดอกนั่งไอ้นอกได้เนียงทเวก็กลมปงแต่อานวัดดูจะไว้ยังได้ปกติบ่อนี้นั่งบานปรับเนียงอ่อยกับใส่ใช้ของสมอภูมิปัดปัดมุ้ยนั่งไอ้จังได้ตามกาปัดนั่งเนียงโยจะล้อมครูไหนซ้อที่แบบพ้นนั่งโยสเกนั่งกับพญาล่างหายนี่ยัยท่ากวาดโยโค้งเตียงอ้อกวาดนั่งกับจับดาวมันโยลังปีดำนาเปะสกักกรรมตีใบดอกบ่อปุ๊กเก้กู้บ่มเป็นนั่งตามสำนักเมพูเมนคนใต้มันบ้านมันเจาะทางเมพูมนักนามุยไล่หรือกับภูมินามุยเต้โดยเช่นเนี่ยประชาชนบาปุเกตตัวสุนาปีเมพูมนาเกาะได้กับปุเกตนักอาตัวตัวเป็ดสกักรรมจกใจผ่องได้หายดำนาเป็ดสกักรรมตีมวยดอกบอซินโดคือกำจัดกุบลิงมันท้าประเภทกุบลิงเอาไว้หรือมวยนาไล่นั่งเป็ดสกักรรมตีปีคือสไวร้องตีตังภูมิปีดับบอลได้เป็ดสกักรรมนี่นั่งมันบ้านมันเจาะเจาะแหลงทาเชี่ยดับบอลภูมินาไล่บนตัวมองนั่งโยสเกนั่งกอดเชื่อเจ้าท่าไวไวแต่งอ้อได้ปุเกนั่งไอ้บัจเจ้าท่าเชื่อตุ่มนั่งเมียนโกดาวเปรียบดูนั่งแหน่ดักจันจูนั่งปีแหน่หลวงเตอร์แหน่เต็งจังไฮเวียนั่งไอ้รอบบรรจุนั่งดำใบบุ๋มปิ้งเป็ดสกักรรมจะบอกปุเกนี่ไฮกอดนั่งกระท่าบุกโกลศาสนาหนุ่งไอ้ขมิ้นหนุ่มนามแหน่ดุ่มปังท่านั่งตุ่มมอกตัวปุเกนั่งตีหนุ่มเต้โดยเช่นไงกวาดนั่งมันเชื่อท่าบอกโกศาสนานั่งคือเชื่อตุ่มนั่งเตะดอยอดเมียนนาตัวพ้องนั่งตุ้บใบเชียงนาก็น้อยนั่งปุเกนั่งก่อนเออแต่ตรึงปิจารณาถึงนี่ยูสเกนั่งก็สำหรับจัดท่าปุเกนั่งตรึงใจเผลอเขี้ยขณะไปได้ใส่ใส่เฟรนเตียนนั่งก็กระท่าโดยจิกกวาดนั่งส่งปุเกนั่งใบเขี้ยอันจังแตงได้ปุเกนั่งอดเมียนตะเนะตะนงไอ้หนึ่งเขี้ยพ้องนั่งยูสเกนั่งก็ปรับกรุบเขี้ยท่าปุเกนั่งกลัวแต่บอกใบเขี้ยจะปีกร่มหายปรับท่ากรมตีมวยนั่งเติร์สสังกูนั่งบอกโกลศาสนาใบรุกนู่หายกรมเซนเตียดนั่งเติร์สไว้ร้องตุ่มนิ้งนำใบดักจูนปนแต่กวาดนั่งปรับท่าเมียนปัญหามวยได้ปุเกนั่งมันจะบาดทางแกมสับนักเมียนในอย่างนาปีตุ่มนิ้งหนุ่มเต้กรุบเขี้ยนั่งก่อยโยซ้อมจมูกยูสเกกรมบีได้เมียนยูสเกยูกาไฮนังกาเฮลมอกดังตามนั่งกามิโตจมูกหนึ่งเขี้ยบอกกวาดนั่งหนึ่งกรมเอเมียนซินโดมาสคูลให้นังกุสเอทั่วดำน้ำตะร้องตุ่มนังมวยซินโดนั่งกับรับกุสเอท่าประสันบ่าวปุเกในจามนังพลอยนั่งปุเกนั่งไอ้นังโรคเคยเนี่ยจำนวนมวยจำนวนนั่งบานอย่างงี้สู้ล่ะหายก็บรรจับดำน้ำเป็ดสักกรรมนั่งมวยภายในตลอดแต่เมื่อกรมเซนเตียดโยกานั่งกับกระดองจัดท่าให้แต่ใบบานเฉียงในกระดองกรมบีนี่ปลุกเวียจีกางเงี้ยดอกกรุถนังเฉียงกรมเอ๋ตะเตียดไอ้กาเฮลเวนนี่นั่งกับจับดามปรับโยสเกท่าจมเลือดดอลอ้อมพดคือเวชเหมาะนั่งสำหรับคณีการมีโตนั่งตายมาดองบนตายเนียงก็จับดาวมันจริงแต่หยบบอลทานเนียงนั่งโปรยบาร่อมอมปีตำแหน่งตำนงได้การมีโตนั่งบางพญาสามุ่ยตามบริยะนั่งสัตว์สลับมุ่ยอาจท่าปริจิรจักรบอกคาเฮลังได้เจียกอตเนลังคือเจียสตาร์ดบอกปุเกฮาวโยสเกนั่งก็โยสลับจมูกเนียงคาเฮลังก็กัดพองได้ท่าประสันบาปุเกนั่งมันอาจบรรจุการมีโตนั่งอ่อยบรรจัยจับบาทานกโกรบอกเนียงนั่งมันเป็นเจียสตาร์ดบอกปุเกนู่เบียนั่งอาจบังกอ่อยเมียนสังเกตจมูกนั่งนกโกรบอกเนียงฮาวกองตัวรบอกนกโกเนียงนั่ง
មានតិចនឹងជាងនគររបស់កាមេតូហើយពួកគេនឹងចាញ់បើសិនវានឹងកើតឡើងបន្ទាប់មកយូស្គីនឹងក៏សម្រេចចិត្តនឹងបង្ហាញនូវភាពតក់ស្លុតអស់សង្ឃឹមដល់គ្នារបស់កាមេតូនៅពេលនោះតែម្ដងហើយគាត់នឹងក៏បង្កើតនូវផែនការមួយដែលបញ្ចេញនូវទឹកមុខមកដោយជាតួចិត្តអាក្រក់អញ្ចឹងធ្វើឲ្យកាហែលនឹងយូកានឹងភ្ញាក់ផ្អើលតែម្ដងហើយទីបំផុតក្រុម B នឹងក៏បានតាមទាន់នឹងគោលដៅរបស់ពួកគេហើយក៏សម្រេចចិត្តចាប់ផ្ដើមផែនការវិឆ្មក់របស់ពួកគេនៅថ្ងៃស្អែកនៅពេលយប់យូកានឹងក៏បានប្រាប់យូស្គីថានាងនឹងសូមសរសើរពីវិធីផែនការដែលគាត់នឹងបានកាត់ឡើងហើយប្រាប់ថាគាត់នឹងទៅធ្វើជាតួចិត្តអាក្រក់សំជាងធ្វើនឹងជាវីរៈប្រុសជាងយូកានឹងក៏សួរយូស្គីផងដែរថាគាត់នឹងគិតថានេះគឺជាពិភពសពនិមិត្តឬក៏ជាការពិតដែលយូស្គីនឹងគាត់ប្រាប់ថាគាត់មិនប្រកបទេបន្ទាប់ពីនោះនាងនឹងក៏ប្រាប់គាត់ថាប្រសិនបើនរណាម្នាក់ថើបគ្នានៅក្នុងពិភពសពនិមិត្តនេះតើគាត់នឹងគិតយ៉ាងណាចំពោះវាយូស្គីនឹងក៏គិតថានាងឬក៏ស៊ីណូនឹងបានថើបនរណាម្នាក់នៅក្នុងពិភពនេះប៉ុន្តែនាងចង់និយាយថាម្នាក់នោះនឹងគឺជាគាត់ប៉ុន្តែនាងខ្ជិលមាត់បន្ទាប់មកយូស្គីនឹងក៏ប្រាប់ថាវានឹងក៏អាចរាប់ជាបទពិសោធន៍ពិតប្រាកដផងដែរទោះបីជាវានឹងជាពិភពសពនិមិត្តឬក៏មិនមែនក៏ដោយបន្ទាប់មកនឹងគាត់នឹងក៏បានទៅបដូរវេនឹងខ្លំមើលជាមួយនឹងការហែលទៅបន្ទាប់ពីនោះគណៈពេលដែលការមានតូនឹងប្រកាសពីឆន្ទៈរបស់ស្ដេចដើម្បីកម្ចាត់សាសនាទាំងអស់នោះនឹងយូស្គីនឹងក៏មកចរចាជាមួយគាត់ដោយអាងថាអ្នកផ្សេងទៀតនឹងបានស្លាប់អស់ហើយសល់តែគាត់នឹងយូកាទេហើយគាត់នឹងក៏ដើរទួងជាអ្នកជឿព្រះនឹងអាទៅរស់រួចក៏គម្រាមសពផ្សាយសាសនានេះជាមួយនឹងសមត្ថភាពជីវិតអមតៈរបស់គាត់ប្រសិនបើពួកគេនឹងមិនព្រមដោះលែងនឹងបងប្អូនរួមជំនឿផ្សេងទៀតនឹងឲ្យមកគាត់វិញហើយយូស្គីនឹងក៏ទុកពេលឲ្យពួកគេគិតមុនពេលថ្ងៃរះមួយសន្ទុះក្រោយមកគណៈពេលដែលកាមីតូនឹងពិភាក្សាជាមួយគ្នាគាត់នឹងអំពីអ្វីដែលពួកគេត្រូវធ្វើនឹងយូកានឹងក៏បានមកដល់ហើយអះអាងថានាងនឹងចង់មានគម្រោងក្បត់យូស្គីដោយសារតែពួកគេនឹងមិនដែរចង់សំរងគ្នាទេហើយថានាងនឹងប្រាប់ពីជំរំរបស់យូស្គីដើម្បីឲ្យពួកគេទៅចាប់គាត់និងឃុំគាត់នឹងនៅកន្លែងណាមួយដូច្នេះគាត់នឹងមិនអាចមកសបស្រាយសាសនាអតិរុះនឹងបានទេគ្នាគេពីរនាក់នឹងក៏សម្រេចចិត្តនឹងដើរតាមយូកាហើយនាងនឹងក៏បាននាំពួកគេនឹងទៅកន្លែងមួយឲ្យឆ្ងាយដើម្បីទាញពេលវេលាគ្រប់គ្រាន់បន្ទាប់មកពេលពួកគេនឹងតាមទាន់គម្រោងរបស់នាងនឹងហើយត្រឡប់មកវិញវានឹងយឺតពេលនឹងបាត់ទៅហើយយូស្គីនឹងក៏បានដើរធ្វើតួនឹងជាអ្នកសម្លាប់បុគ្គលសាសនាផ្សេងទៀតទាំងអស់គឺដើម្បីបំផ្លាញនឹងកិច្ចប្រឹងប្រែងរបស់ពួកគេរួចក៏ដុតសម្លាប់បុគ្គលសាសនាចុងក្រោយនិងរួមទាំងសេះដើម្បីបង្ហាញពីភាពឈួតលលារបស់គាត់ដើម្បីគំនុំសងសឹកនេះហើយយូកាហើយនឹងយូស្គីនឹងក៏រត់គេចជាមួយនឹងសេះមួយផ្សេងទៀតទៅយូស្គីនឹងក៏រំលឹកពីផែនការរបស់គាត់ក្នុងការជួយសង្គ្រោះនឹងបុគ្គលសាសនាទាំង3នោះដោយខ្លាយបន្លំនឹងសាកសពរបស់ពួកគេហើយស្លៀកសម្លៀកបំពាក់របស់ពួកគេនឹងទៅនឹងគ្នារបស់កាមីតូរួចក៏ដុតគាត់នោះទាំងរស់តែម្ដងបន្ទាប់មកយូស្គីនឹងក៏ប្រកាសថាកាមីតូនឹងផ្ញើសារមួយផ្សេងទៀតទៅកាន់នគររបស់គាត់ដោយអះអាងថាការហែលហើយនឹងគ្នារបស់នាងនឹងបានស្លាប់អស់ហើយដូច្នេះទំនាក់ទំនងនគររបស់កាហែលហើយនឹងនគរដេអុកនឹងនៅតែមិនផ្លាស់ប្ដូរឡើយហើយថែមទាំងធ្វើឲ្យកាមីតូនឹងអស់សង្ឃឹមនឹងមានវិប្បដិសារីចំពោះទង្វើដែលគាត់បានមករញ៉េរញ៉ៃបង្ករឿងជាមួយនឹងវីរៈជននេះដូច្នេះឥឡូវនេះនឹងគាត់នឹងក៏កំពុងតែសោកស្ដាយដែលថាគាត់នឹងមិនអាចសម្រេចបញ្ជារបស់ស្ដេចបានហើយខណៈពេលនោះយូកានក៏គិតថាយូស្គីនឹងគឺជាមនុស្សដែលនាងមិនអាចប៉ះជាមួយបានទេឯយើងត្រឡប់ទៅមើលក្រុម B វិញពួកគេនឹងក៏មិនអាចរកឃើញរទេះណាមួយទេហើយយូស្គីវិញពួកគេនឹងក៏បានទៅដល់កន្លែងដែលពួកគេនឹងលាក់បុគ្គលសាសនាទាំង3នោះហើយបង្ហាញថាពួកគេនឹងបានខ្លាយបំឡំសាក់សពពីផ្សេងទៀតជាមួយនឹងតុក្កតាហើយផែនការចុងក្រោយរបស់ពួកគេនោះគឺឥឡូវនេះនឹងអាស្រ័យទៅលើការហែលនឹងដែលកំពុងតែតាមដាននឹងការមេតូដើម្បីផ្ញើសម្បត្តិមួយផ្សេងទៀតទៅកាន់នគររបស់គាត់បន្ទាប់ពីនោះយូកានឹងក៏សន្មតថាប្រសិនបើពិភពលោកនេះជាការពិតនោះយូស្គីនឹងគឺបានសម្លាប់នរណាម្នាក់ហើយឥឡូវនេះប៉ុន្តែយូស្គីនឹងគាត់ក៏គិតថានេះគ្រាន់តែជាពិភពហ្គេមតែប៉ុណ្ណោះដោយផ្អែកថាពួកគេនឹងមិនមានអារម្មណ៍ឈឺចាប់ពេលរងរបួសឬក៏ស្លាប់នឹងហើយថែមទាំងអាចជប់អាវុធចេញមកពីខ្យល់បានទៀតផងហើយយូកានឹងក៏បន្តសោកស្ដាយផងដែរថាហេតុអ្វីបានជាពួកគេត្រូវសម្លាប់នរណាម្នាក់ដើម្បីបញ្ចប់នៃការផ្ទុះសង្គ្រាមនោះហើយយូស្គីនឹងក៏អះអាងថាការធ្វើបែបនេះនឹងគឺដើម្បីសងសឹកដល់សមមិត្តដែលស្លាប់នឹងពេលធ្វើដំណើរជាមួយពួកគេនឹងផងដែរហើយបន្ទាប់មកដឹងយូកានក៏សួរយូស្គីថាតើចាត់ទុកពួកគេនឹងជាអ្វីហើយយូស្គីក៏ឆ្លើយថាពួកគេនឹងគឺប្រៀបដូចជាផ្នែកមួយនៃជីវិតរបស់គាត់ដែលថាបើរស់គឺរស់ទាំងអស់គ្នាបើស្លាប់គឺស្លាប់ទាំងអស់គ្នានេះឯងផែនការរបស់យូស្គីក្នុងការជួយសង្គ្រោះបុគ្គលសាសនាទាំង3រូបបានជោគជ័យក៏ដូចជាការសងសឹករបស់កាមីតូដែលសម្រាប់អ្នកក្រៅមកគាត់របស់កាហែលហ្នឹងគណៈពេលដែលកាមីតូនឹងបាក់ទឹកចិត្តនឹងដោយសារតែភារកិច្ចបរាជ័យពីបញ្ជាស្ដេចរបស់គាត់ហ្នឹង
hơi phía nhà xa bị lật tập hợp các cam đi tam sát sạp muối từ đại bảo quan bận tốt bị phía nhà hơi đang cả hai lăng khơi chẳng lăng co sầm lúng từ cắt co rồi bỏ từ hiên để ốc mình nẹt đại đang sẽ so đòi kim mình tá tài mà đong rút cọc cắt bay chưa rồi bỏ cam miết tô khả năng về đại quan đang an an tha quan đang còn tại trong nhóm son để phết mỏ đỏ bị phục lộng tài bọn nó bọn tai ca hê lưng co bỏ ha chỉ bút bỏ quất tiền cầm hăng đại tha bút kế đang móc sầm lắm nẹt cao bằng quạt bỏ niêng cứ đam bay tại son phết sầm lắm tài nó cô đã bỏ bút kế đang tài bọn nó nơi ai nó cô để ốc mình bảy chi co từ tua sầm bút nâu hai cọ phèng rút cọ đầy tha Kamito ni là ngon men tư bằng co rướng chỉ mùi đường phụ đẻ chôn. Hai mình prom tập lập mọi bên tiết nở bề đại bề cả cắm prà chơi chăng. Hai tụ bây chỉ đặt nên mình trong miền rướng chỉ mùi đường phụ đẻ chôn có đòi. Bồn tai trong còn nơi tai tiếm riệp trong nở phai nở cá đã bây tụt tôi chỉ mùi đường phụ kế đang phòng đai và sân bờ phụ đẻ chôn đang mò đồng khan phai nở cá đã bỏ quấn nỉ bề nà cột. Đôi chân này quấn đang co mình chia bờ mà nẹt. Ôi rô bị thi sa na mùi đại án sầm lập phụ đẻ chôn bàn. Tập lớp tập mười Yusuke bình cả hai thầy đang vô cán có thua đậm ná tập can đậm bón ra đồ đồ bồ chỉ mui đang buông một cô sát na tập bay rụng nô khả năng về đại xin đô hai đang cứu dễ năng thua đậm ná đòi lại bị khnết đòi sự cầm tha đang xoay rỗng nẹt đắng tập nành mui hai đó là cả hai buke đang non tập nành tập on nung tập can đậm bón ra đồ đồ bồ ta mà dạ vây đại bệ sát cắm đậm rơi ỏi buke đang thua buke đang co tập rỗng đang không phù mui bồn té khmer sùng khấm rỗng tập nành đực chuẩn chuẩn bàn sợ lời tập lớp tập mười Yusuke bình để tam phơi đang vô cán đang co mình trong ông quay được không được tê bố miên khmer pro bò đi sốt mà nén nơi khẳng khăn ông đại khmer nhung nắng tay tại thua ở bệ đồ bỏ nén lột khô trong vãng tay mà đòn che tại trong ở nén bại chấn từ sờ lại nắng khmer pro pro đại mình toàn của bà dụ nì đôi chân này hơi từ nén nắng sầm lại chấn từ chia sẻ hơn chỉ mùi nắng cà hè đại tam ca bật ca hè nắng âm yên nắng tròn chi hơn chỉ mùi nắng gió kế từ bình nơi tam phơi nắng ca hè nắng co bằng hai pìa rong sau xa rồi bỏ nén lại xa tại nén nắng mình ai bằng hai pìa vậy mùi đại nén tròn giấy chỉ mùi nắng gió kế nơi pe đúng nắng yoga nắng có bàn có sừng co thán nè việc đôi chỉ riêng sai hán chia mình khan hơi nia nó có biết đầm nón trong chui cả hell bồn tè nia nó có đầm lắc luôn ấy nó còn pi tua pro sầm nằm chết ở bọn nia nó pi ghé mũi hơi có trên cài cán đôi cuốt về cả bông chi đầm bố nó vô cán có riệp trong hai nửa cán nó oi cả hell là vô skê nó sầm lại nó không rồi tè hết chỉ mũi khné à hơi bồn toa mõng nằng bò bánh nó chầm ăn mà hôm chỉ mũi khné à bồn toa mõng bất khánh chỉ mũi khné à bồn tè tiếng ao nó đứng trai thì chia miền với do đời xa tại vô skê nó quật có mình đằng ấy sao hơi xuống bay tại cả hell nằng nếu nó có mình sự ai trộm nâng bà già ca về đại nữ tại những chuyện mùi nâng vô kế phòng đài tao tâm ơi cô sẽ quên tiêu bằng phố nâng niên cả bàn rồi khơi rồi tề mùi đại chỉ cảm sẵn rồi bọc cầm hôn nâng đặc trình chùn hai cả bàn sao xong mọi bộ kế nâng tao đồng bọn ra đô đô bố nâng chỉ mùi nâng khả phòng đài tập lớp từ Yosuke quanh nở pe giúp nằng tiêm phố đứng ca hé nó còn mọn chỉ mùi quan mình toa món niêng cả bàn o côn đỏ quan đại bàn chui xuống cứu chỉ bật bỏ niêng hai đó là ca ở niêng song sẵn bàn sầm lạnh những phòng đài rút niêng con mình chạy tha tiêm bằng phốt niêng nó à kềm lụa xua hai pe bàn o côn quan chăng khi nào pe đại Yuka nằng niêng nó còn kịch trở lâm sman tha ca hé nó xa phía sáy từ Yosuke từ quanh nơi thay mình toa nơi tam phơi được bỏ bộ kế nằng Yosuke nó còn riệp trong mặt hai nở ca mũi chấm nuôn sầm lấm ca mình chấm đầm nào pe cả cắm mặt bỏ ok tìm mũi nó cứ nom một cô sasana bay rúng từ prem bị hia atp cứ lũ sập hia bốn robot thì hiến để ống nơi tỉ nổ ai trong cõi cứ à sai lơ up đại phụ kế nó nom dột tử nó ai lớn đi ai giờ tập lập tâm mơ con robot không sẽ vẫn phụ kế nó gặp bàn chi đặt tầm đánh những đại sna nó pi bỏ nổ hai bên to đầm nào nó đau sụt phím từ căn đầm bón nó ra đồ đồ bồ bên to mỏ vệ sạc cắm có bàn bên chọc nó đầu chỗ chay bồn tài đòi crom là bao Yosuke đại ba nom ba là bao Kamito nâng hai đường khnir bao quạt nâng đặt không bỏ off từ ao từ hiền nâng ai đã bón ra đồ đồ bồ hai prap bộ kê om pi tùng bờ là bao từ hiền để ốc nâng đại chi om pơ khô khơi miên bồn nón trong bờ hai chỉ vẫn nâng bao cô sasna bay ruộng nơi tỉ nỉ vẫn toa pino phụ kế nó co mà chụp chung khnhiều bình hơi nơi sol đại bệ sạc cam chung còi mũi những tài và nó đai đầm rơi ở phụ kế nó từ đá bắn panty phu mà sáng pram phe rồi nơi lơ lục này không ai say có sắp tại pram yosuke tha phụ kế nó từ tập bay khnhi hơi nơi bên này đại thừa yosuke nó vô pia rom song sa toát các bà chào tài mà đong tiền đại phụ kế nó ở miền ấy bẹp bòn khnhi phong nơi bên nó bọn toa pi từ tour bệ sạc cam ban chụp chay không cả đặt chun nom tầm đánh từ cam bòn ra đồ đồ bố nó Yosuke đang nẹp xem tiếng đó các bạn chạy play khnề chỉ mùi đằng cả hay là hai các bạn đã tự đã đứng xem xem khnề đã bay bắn tự đã phun sáng đối chiếu này Puke đang ai bằng bên đằng bên sạc cam mùi tiết rồi bỏ Puke đã đầm rơi ở Puke đang bắn được hai đợt tay phun sáng đang pram phe rối này bị phục nỉ
វានឹងមិនគួរជាភារកិច្ចអីពិបាកទេសម្រាប់ពួកគេប្រសិនបើអ្វីៗនឹងបានទៅមុខដោយការរំពឹងទុកនោះប៉ុន្តែសុខសុខស្រាប់តែភ្ជុះព្រិលមួយក៏បានមករារាំងដល់ភារកិច្ចរបស់ពួកគេហើយយើងត្រូវតែមើលខាងហែលវិញនាងនឹងក៏រំលឹកពីពេលវេលាចុងក្រោយរបស់នាងជាមួយនឹងយូស្គេហើយនាងក៏នៅតែមិនអាចនិយាយអ្វីដែលនៅក្នុងចិត្តរបស់នាងបាននៅពេលនោះហើយទុកឲ្យយូស្គេនឹងចាក់ចេញពីនាងទៅហើយនាងក៏រំលឹកពីអ្វីគ្រប់យ៉ាងដែលបានកើតឡើងបន្ទាប់ពីនាងនឹងបានជួបយូស្គេវាគឺជាលើកដំបូងដែលនាងមានអារម្មណ៍យល់ពីចិត្តរបស់មនុស្សស្រីបាក់ស្រឡាញ់ទៅលើនរណាម្នាក់ហើយនាងក៏បានត្រឹមតែអធិដ្ឋានសូមឲ្យយូស្គេនឹងមានសុវត្ថិភាពនឹងពីចម្ងាយតែប៉ុណ្ណោះហើយយើងត្រឡប់ទៅមើលយូស្គេវិញគាត់នឹងត្រជាក់ខ្លាំងពេកក៏ស្លៀកពាក់នឹងអាវជាច្រើនជាន់ហើយដើរនឹងតទៅមុខឯយូកាវិញដើរទាំងត្រជាក់ញាក់ញ័រតែម្ដងហើយគិតពីតួអង្គប្រុសសម្រាប់ចិត្តរបស់នាងនៅក្នុងហ្គេមមួយដើម្បីបង្កើនទឹកចិត្តរបស់នាងឲ្យនាងនឹងបន្តទៅមុខទាំងលំបាកវេទនាទាំងរងានេះឯកូស៊ីអេវិញនាងនឹងក៏ដើរទៅមុខដោយការពៀខ្ចូលនឹងខែរបស់នាងនឹងដោយបដិញ្ញាថានាងនឹងជួយគ្រប់គ្នាតាមអ្វីដែលនាងនឹងអាចធ្វើបានឯស៊ីនដូវិញនាងនឹងក៏ដើរទៅមុខហើយរំលឹកដល់ដំណើរបេសកកម្មទី1របស់នាងនៅទីនេះបន្ទាប់ពីហ្គេមស្តាប់នឹងបានជ្រើសរើសនាងនឹងនាងនឹងក៏មានអារម្មណ៍តក់ស្លុតយ៉ាងខ្លាំងនៅពេលដែលគ្រប់គ្នានៅក្បែរនាងនឹងរលីសាបសូរនៅពេលនោះព្រោះនាងនឹងបានខិតខំផ្លាស់ប្ដូរខ្លួនឯងនាងនឹងឲ្យឆ្លាតរឹងមាំនិងអាចទុកចិត្តបានសម្រាប់គ្រប់គ្នាហើយប្រមូលផ្ដុំមិត្តភ័ក្ដិជាច្រើនដើម្បីជាកម្លាំងការពារខ្លួនរបស់នាងកុំឲ្យគេជន់ឈ្លីប៉ុន្តែភ្លាមៗនោះអ្វីៗនឹងក៏បានបាត់បង់ទាំងអស់ទៅវិញបន្ទាប់ពីហ្គេមស្តាប់នឹងបាននាំនាងមកទីនេះនាងនឹងក៏រំលឹកខ្លួនឯងថានាងនឹងមិនធ្វើឲ្យខ្លួននាងនឹងคล้ายដូចជាសាយូរីដែលបានធ្វើអតិកិតខ្លួនឯងបន្ទាប់ពីត្រូវគេព្រួតគ្នាធ្វើបាបនាងដោយសារតែនាងនឹងមុខអាក្រក់នឹងហើយយើងត្រឡប់មកបច្ចុប្បន្នកាលវិញខណៈពេលដែលនាងដើរទៅខាងមុខនាងនឹងក៏ស្រាប់តែឃើញរូបចម្លាក់មួយដែលមើលទៅនឹងដូចជារូបសំណាក់ក្បាលរបស់អ្នកប្រាជ្ញរូបវិជ្ជាអារីស្តូតនឹងអញ្ចឹងគឺធ្វើឲ្យនាងនឹងភាំងតែម្ដងប្រហែលជានាងនឹងគិតថាពិភពនេះដូចជាផែនដីផងដែរត្រឡប់ទៅមើលកូសេអេវិញនាងនឹងក៏បានដួលស្លាប់នៅក្នុងភ្ជុះព្រិលដំបងគេឯយូកានាងនឹងក៏ត្រជាក់ពេកមិនអាចតដំណើរទៅមុខទៀតហើយស៊ីនដូនាងក៏ភាំងនៅនឹងកន្លែងហ្នឹងតែម្ដងខណៈពេលដែលមានតែយូស្គេតែប៉ុណ្ណោះដែលអាចនឹងដើរទៅមុខបានហើយក្រូនឹងជីងចម្រោកស្រាប់តែមានសត្វស្វាតកោមួយបានមកវាយប្រហារគាត់ហើយទីបំផុតនឹងគាត់ក៏បានសម្លាប់វាចោលភ្លាមនោះកូនកូនវាង3ក៏បានបង្ហាញខ្លួនមកគាត់នឹងក៏មានអារម្មណ៍អាណិតសោកស្ដាយដែលគាត់នឹងត្រូវទុកឲ្យវាស្លាប់តែតោនៅទីនោះតែម្ដងព្រោះគាត់នឹងគ្មានជម្រើសទេដើម្បីរស់ជីវិតរបស់គាត់នេះប៉ុន្តែចុងក្រោយគាត់នឹងក៏គ្រាន់តែគិតថាវានឹងជាពិភពហ្គេមនឹងតែប៉ុណ្ណោះហើយក៏សម្រេចចិត្តនឹងដើរចេញនឹងទៅមុខតទៅទៀតតាមផ្លូវរបស់គាត់គាត់ក៏គិតពីវិធីរបស់គាត់នឹងដែលបានផ្ដល់តម្លៃឲ្យមនុស្សគ្រប់គ្នានឹងគឺមិនស្មើភាពគ្នាទេប៉ុន្តែចំពោះអ្នកដែលមានតម្លៃនិងកម្លាំងរាងកាយទាំងផ្លូវកាយទាំងផ្លូវចិត្តនឹងខ្លាំងជាងគាត់ទើបគាត់នឹងមិនទុកឲ្យពួកគេនឹងស្លាប់ឡើយភ្លាមនោះនៅពេលដែលគាត់នឹងចង់ដឹងថាហេតុអ្វីបានជាពួកគេនឹងត្រូវបានជ្រើសរើសឲ្យឆ្លងភពនឹងមកទីនេះនោះនឹងក៏ស្រាប់តែគាត់នឹងធ្លាក់ច្រាំងថ្មមួយស្លាប់បាត់ទៅត្រឡប់ទៅមើលយូកាវិញនាងក៏រំលឹកពីអតីតកាលរបស់នាងដោយនាងគ្រាន់តែដើរតាមមនុស្សដែលមានឥទ្ធិពលជាងនាងដើម្បីការពារខ្លួននាងកុំឲ្យគេមកប្រួតគ្នាធ្វើបាបប៉ុន្តែនៅពីក្រោយខ្នងពួកគេនឹងនាងនឹងក៏និយាយដើមអាក្រក់អាក្រក់អំពីពួកគេទៅវិញប៉ុន្តែនៅពេលដែលយូស្គេនឹងបានទៅជួយសង្គ្រោះនាងនោះនឹងទីបំផុតនឹងនាងក៏អាចផ្សះផ្សាជាមួយពួកគេដោយថាយូស្គេនឹងគឺជាមនុស្សខុលខូចដែលមករំខានពួកគេនេះហើយនាងក៏គិតថាមាននឹងមិនអាចធ្វើតម្រាប់តាមដូចជាតារាក្នុងចិត្តរបស់នាងដែលជាតួវីរៈនារីវេទមន្តនៃក្តីស្រឡាញ់និងក្តីសង្ឃឹមនឹងបែបនេះទេពេលនោះពួកគេទាំង4នាក់នឹងក៏ជួបគ្រោះធម្មជាតិភ្ជុះព្រិលធ្លាក់យ៉ាងខ្លាំងចំពេលកំពុងតែដើរនឹងបើកភូមិសាស្ត្រទៀតហើយពេលវេលានឹងគឺក៏កាន់តែគៀកនឹងផងដែរអ្វីដែលកាន់តែអាក្រក់នោះគឺខូស៊ីអេនឹងក៏ត្រូវបានកក់ជាប់រហូតនឹងដល់ស្លាប់នាងនឹងមិនអាចរស់ឡើងវិញបានទេរហូតទាល់តែអាកាសធាតុនឹងកក់ក្តៅឡើងវិញល្មមនឹងឲ្យមនុស្សនឹងរស់ឡើងវិញសិនទើបនាងនឹងអាចជប់មកវិញបានយូស្គេនឹងក៏វង្វេងនៅក្នុងវិហារនឹងក្រោមដីដោយសារតែគាត់នឹងបានធ្លាក់ដោយនឹកស្មានម្ដងឯស៊ីនដូវិញក៏បានដើរកាត់បឹងតកោមួយដោយមិនដឹងថាតកោនៅពីក្រោមជើងរបស់នាងនឹងស្ដើងប៉ុណ្ណានោះទេហើយក៏បានធ្លាក់កប់ស្លាប់ជាប់នៅក្នុងនោះទៅឯយូស្គេគាត់នឹងក៏បានប្រទះឃើញចលែនយក្សហើយក៏បានលូនតាមរន្ធរបស់វាប៉ុន្តែភ្លាមនោះក៏មានចលែនយក្សមួយទៀតនឹងមកស៊ីគាត់រួមទាំងចលែននោះនឹងផងដែរហើយខណៈពេលដែលសមាជិកបានបាត់បង់ជីវិតម្ដងមួយនឹងយូកាដែលជាអ្នកនៅរស់ចុងក្រោយគេនេះនឹង
ก็ปรุงหนึ่งบองจาวเป็ดสกัดกันนี่ปรุงนี้นั่งจองโรคเลยดำใบบรรจับเรื่องแต่งอ่อนนั่งอยู่หมกหายปุ่นแต่เจ็ดบองนี้นั่งเนื้อแต่กัดเบิร์ลวอลแล้วอ่ำปีบริเดนในรีเวนต์มุนมันโปรบอ่อยนี้นั่งโชกใจหนุ่มเลยหายจุ่มรอยอ่อยเนียงบรรโตเติมมกเทียดดอลตีบรรจับหายเนียงนั่งก็บานจบรวมวงเวนต์มุนมุ้ยเพื่ออ่อยเนี่ยเนื้อขบายรู้นั่งมีนการพยับเอาแต่มาดองหายนี้นั่งก็บานดาวนั่งดอยกัดปีตัวโปรสันนอเจ็ดบองนี้ได้เนียงจุกจัดนั่งหายก็ดาวใส่หายชมูบอตัวโปรนั่งโดยเจียมโดยชวนนั่งจังรวมไปนู่สเตย์ดอกอักขมังมันแน่นกับบานได้เจนมอกฮาวิสนาออยยุการังจีเลอชมาทมระบอเนียงฮาวิเนียงกับบานสไลด์เวตมนชอระบอเนียงดับใบมังการระเบื่อหนึ่งช่วยยุการังออยจะเจนนั่งเตอร์ออยช่างง่ายตามได้เนียงน้องจังบานฮาวิบันตัวมอกนั่งปุ๊กเกนังกับบานบอมปิ้งเป็ดสกัดกรรมจงกรอยฮาวิก็ชุบนั่งเกมสทับนักได้เลยเจนมอกปิดกรอยยุการได้ถ้วยเนียงนั่งพยักคล้วนมาดองเตียนบทต่อมองหนึ่งยุคการนั้นก็มีสัตว์สัวสมโนมุ่ยโดยเช่นนี้นั้นก็จังดังท่าตาปิดพบโลกได้ปูเกบานฉลองกัดเตอร์นุ่งนั่งกู้เชียปิดพบปัดหรือก็กรอนแต่เชียปิดพบเกมเกมสับนั้นก็ปัญโยบอสลายท่าเวียนั้นกู้เชียปิดพบจักรวาลได้จีแผ่นใดนั้นไปตะเลอหลัดเพียบนั้นเซ็งๆขณีได้ก่อนนั้นบานเลิกอุตีห่อดอยแผ่นใดมุ่ยบานบ่มไหลนั้นเตอร์เชียจักรวาลปีให้เนื้อขนมจักรวาลในมุ่ยในมุ่ยในนั่งดอยปังไปตะเลอจุ่มเรือมนุษย์มันเนี่ยอาจทัวร์อ้อยจักรวาลแตงปีนั่งตัวบานอนาคตนั่งเซ็งเซ็งขี้เนี่ยโดยได้รู้ได้กอดบานบังหันเนื้อจักรวาลตีมวยบรอมันเนี่ยนั่งกอดเนื้อรู้ไอจักรวาลตีปีบรอมันเนี่ยนู้นนั่งกอดบานสลับเลยซาแต่ลานบกไอจังเนื้อจักรวาลตีมวยบรอมันเนี่ยนู้นนั่งอาเมียนครัวซาเมียนโกนหนอปูไอจังเตอร์ไอเนื้อจักรวาลตีปีวิ่งบรอมันนู้นนั่งบานสลับบัตเตอร์ไฮไอจังเมียนไอท่าหนอปูบอกว่านั่งคือเตอร์รุลีซาโซนบัตเตอร์ไฮเนื้อจักรวาลตีปีนั่งไฮนี่คือเชียร์ตีห่อได้บังการแล้วนั่งเชียร์จมนวลปิพบจักรวาลจิจรานั่งบรรโตบรรทบในขนมสกอโลกได้บานการล่างในขนมราชนาสปอนั่งได้ขมิ้นแดนกำหนดนั่งตายมาดองตามมาแย้มแผ่นได้จับตังปีบุญชดประมวยปอนเลี้ยนนั่งชนะมนั่งมองมาเลยไฮเกมสทับนั่งบรรโตท่าปุ๊กเกนั่งมีสมบัติเพียบปราบปราในวิธีสามพิเศษมวยดาวใบสังเกตนั่งทบดับหนาวฉลองกันระเวียงปิพบจักรวาลมวยตามและขันเจและมวยได้แผ่นได้นั่งปิพบจักรวาลนู่มีนโรโลกและกระนั้นบาดตะพูนั้นประหาภายคเนียสำหรับกรมบอยสเกนนั่งได้ปุเกนั่งทัวร์ดำเนาฉลองกัดเตอร์ปิพบจักรวาลนั่งเรียงกายบอปุเกนั่งคือเชียร์สุพิเวนั่งสปะนิมัดได้บานบงการล่างเตอร์นั่งปิพบนั่งจักรวาลนุ่งแต่วันคือเวนั่งตัวอีคเนียเปียไว้ได้บอยสเกนั่งกอดบานกัดได้กอดนั่งกัดท่าปิพบได้กอดฉลองเตอร์นั่งคือเชียงแกมตามปัดคลุนปราณบอกว่านั่นคือเชียงแกมไอปิพบได้กอดเนื้อนั่นคือเชียปิพบปัดนั่นแต่วันแกมสับปนังกับบ้านมันเจาะพองได้ท่ารัวสับเพียวเวะได้รูนาตีนู่สดสังตาจีสักนั่งเชียมปัดปัดโดยมันนึกได้เนื้อแผ่นได้นั่งพองได้ได้ทัวร์อโยสเกนั่งกอดนั่งกับไพ่ใบเนื้อปลุกดังถากอดบานดุดสำลับมานามแหน่งเนื้อตีนู่บรรทบปีบรรจับดำเนาเป็ดสกัดกำนู่ยกการนั้นก็มีสัดส่วนสำนัวแกนสัมปันนั้นท่าตาไปพบโลกนั้นคือเชี่ยวสปะหนึ่งมันหรือก็อ่อนหายกวนนั้นก็ฉลอยท่าเวียจีแผ่นใดจักรวาลมุ่ยได้เจนนั้นปีกากับน็อตเปย์บริเวณระบบแผ่นใดปีดาวมอกเปย์ลือท่าปีพบได้กวนฉลองกับเตอร์นั้นคือเชี่ยวไปพบปัดจังดังยูสเกนั้นก็จับดาวพยงคลุ้นนั้นโดยหนึ่งชุดแต่มาดองดอยดังท่ากวนนั้นบานสำหรับมนุษย์ปัดปัดเหมือนเชียงแกมหายอ่างท่าเป็นนี่กวาดแลครูนเหมือนเต้นให้ให้เนื้อไปได้กวาดตลอดตือแผ่นใดไว้นั่งกวาดนั่งกระจับดาวจีบันทอมนาดอกกวาดในครองสลาปีสมบอกลายดอกกวาดนั่งมือตือโดยจีรังมอมจึงมนเมนปนแต่สำหรับกูเสียให้นั่งซินโดมือแต่กวาดนั่งกูอ้อยนัดเหมือนเต้นตายเหมือนเองให้ซินโดก็รุมลักเปียไว้ได้โยกานั่งบานปรับปุเกอออมปีมุมเนี้ยได้โยสเกนั่งบานดุดสำลับแต่งรูตายมาดองเนื้อปิดผมจากวาลูซินโดนั่งก็พยายามอย่างคลั่งให้เนียงก็มันอาจช่วยไว้บานเต้รู้กรอนแต่บานสำลังนั้งปีจำง่ายนั้งตายปนนอบนตัวปีบรรจับมองเรียนยูสเกนั้งกับบานดาวแต่ต่อลังตายมันในไอโดยทอมมาได้ฮาวิก็สัวปีอัตสัญญาณคลุนไอกวาดนั้งทากวาดนั้งคือเชียร์โดนาอ่อยเป็นประกอบเพลียมนู่ก็ทราบแต่เกมสตาร์ปนังบานพญาซามาสัวกวาดท่าแต่กวาดนั้งมีนารอมอย่างหน้าเปบานสำหรับมันเลยนั้งแบบนี้จังนั่งยูสเกเคยจังนั้งกวาดก่อเชลควอลหายไปตลอดมาดอกเตียนั่งกวาดนั่งกระท่าเวียนั่งอายประหารจีพนัยมุ้ยในภายในการรบบองเกมสถาปนักแต่น้อมอ้อยกวาดนั่งเตอร์สำลับโนนามาแนงในตีนู่ปนแต่จีจงกร้อยนั่งกวาดนั่งกอดดังครวนท่านู่กู้จีกาสำหรับจันรบบกวาดบรรทัดมองเกมสถาปนักนั่งกอดบ้านบังหายครวนในจับปูมกวาดนั่งเชียร์ต่ำลงเขมรนั่งอายุดอกชนะมาเนี่ยเนียงมอกตีนี้นั่งกู้จองดังจำลายปีกวาดองปีถึงเบอร์คิดกรรมนู่หายกวาดก็ปรับท่ากวาดเมียนารามมีประเดี๋ยวสารีสาวสไตล์ครั้งหน้าประเสริฐบากวาดดังท้าผู้เกย์น้องคือเชียร์มนุษย์ปัดกวาดนั่งมันสำหรับผู้เกย์หนุ่มเต้ป
ប៉ុន្តែឥឡូវនេះវាយឺតពេលបាត់ទៅហើយគាត់នឹងក៏មានអារម្មណ៍ថានេះគឺជាកំហុសរបស់គាត់ហើយបន្ទាប់មកហ្គេមស្ថាបនិកតូចច្រឡឹងម្នាក់នោះក៏ចង់ដឹងតែប៉ុណ្ណឹងដោយជាបំណងល្អនឹងពីហ្គេមស្ថាបនិកតូចច្រឡឹងហ្នឹងចង់ឲ្យគាត់នឹងនិយាយវានឹងចេញមកដើម្បីឲ្យគាត់នឹងធូរចិត្តរួចនាងនឹងក៏បានប្រាប់នឹងនាំគាត់នឹងទៅជួបសមាជិកថ្មីបន្ទាប់ម្នាក់ទៀតនៅពេលនោះយូស្គេនឹងគាត់ក៏ឆ្ងល់ហើយសួរនាងចង់ដឹងចង់យល់តែនាងនឹងតែងតែឆ្លើយថាយូស្គេនឹងអត់មានសិទ្ធិមកសួរសំណួរនាងទេប៉ុន្តែយូស្គេនឹងក៏បានត្រឹមតែហាយអើតាមនាងនឹងតែប៉ុណ្ណោះនៅក្នុងភោជនីយដ្ឋានចិនមួយនាងនឹងក៏បញ្យល់ថានៅទីនេះនឹងមានករណីឃាតកម្មមួយបានកើតឡើងក្នុងរយៈពេល20វិនាទីដូច្នេះនាងប្រាប់ឲ្យយូស្គេនឹងឲ្យបញ្ឈប់ក្មេងម្នាក់ដែលរស់នៅជាមួយនឹងប្អូនប្រុសរបស់គាត់នឹងអាយុ14ឆ្នាំដែលម្នាក់នោះមានឈ្មោះថាតូរីនឹងកេតាហើយនាងថាម្នាក់នឹងប្រព្រឹត្តអំពើឃាតកម្មនោះដោយសារតែត្រូវគេនឹងបោកបញ្ឆោតនឹងឲ្យសម្លាប់មនាម្នាក់នៅក្បែរនេះរួចនាងនឹងក៏បានបាត់ខ្លួនទៅបន្ទាប់មកយូស្គេនឹងក៏បានតាក់ជើងណាម្នាក់ហើយប្រាប់ឲ្យអ្នកទាំងពីរទៀតនឹងឲ្យឈប់ហើយគាត់នឹងថាពួកគេនឹងចាញ់បោកមេខ្លោងនៅពីក្រោយខ្នងពួកគេហើយយូស្គេនឹងក៏ពញាពេលឲ្យគោដៅរបស់ពួកគេនឹងរត់គេចខ្លួននឹងបានសម្រេចបាត់ទៅមេខ្លោងនោះនឹងក៏ខឹងហើយក៏មកភ្ជុំកំភ្លើងដាក់យូស្គេភ្លាមនោះហ្គេនស្ថាបនិកតូចច្រឡឹងនឹងក៏បានលេចមុខមកម្ដងទៀតហើយក៏បានបោះស្រោមដៃវេទមន្តនឹងឲ្យយូស្គេដើម្បីឲ្យគាត់នឹងវាយលុកផ្លូវចិត្តរបស់មេខ្លោងហើយក៏បានដាល់គាត់នោះឲ្យសន្លប់បាត់ទៅនៅពេលដែលប៉ូលីសបានមកដល់នឹងយូស្គេនឹងក៏បានប្រាប់តូរីនិងប្អូនប្រុសរបស់គាត់នឹងឲ្យរត់គេចជាមួយគាត់ឥឡូវនេះទៅនៅពេលនោះមេខ្លោងនឹងក៏បានដឹកខ្លួនឡើងវិញហើយក៏ចង់បាញ់យូស្គេប៉ុន្តែតូរីនឹងក៏បានទាត់កំភ្លើងរបស់គាត់ចេញរួចក៏ធាក់គាត់កណ្ដាលមកសន្លប់ម្ដងទៀតទៅបន្ទាប់មកយូស្គេនឹងហ្គេមស្ថាបនិកតូចច្រឹងក៏បានជួបគ្នានៅលើដបូលអាគីមួយហ្គេមស្ថាបនិកតូចច្រឹងក៏បានប្រាប់គាត់ថាថ្ងៃនេះគាត់នឹងបានបញ្ឈប់អំពើឃាតកម្មមួយដូច្នេះឮចឹងនឹងនៅទីបំផុតនឹងយូស្គេនឹងក៏យល់ថាចាប់តាំងពីគាត់នឹងបានជួយសង្គ្រោះយូកានឹងមកម្លេះពេលដែលមានគេនឹងប្រួតគ្នាធ្វើបាបនាងនឹងដូច្នេះគាត់នឹងបានខាត់អនាគតនាងដែលនាងនឹងអាចនឹងធ្វើអត្តឃាតប្រសិនបើគាត់នឹងបណ្ដោយឲ្យវានឹងបានកើតឡើងហើយមាននាងមកចូលរួមជាមួយនឹងក្រុមរបស់ពួកគេនេះនឹងក៏ផ្ដល់ឱកាសឲ្យពួកគេដើម្បីឈ្នះបេសកកម្មទី4នេះនឹងផងដែរទោះបីជានាងនឹងមានបុគ្គលិកលក្ខណៈរៀងបែកក៏ដោយហើយក៏នាងនឹងនៅតែបន្តមានជីវិតរហូតនឹងដល់ទីបញ្ចប់នាំឲ្យបេសកកម្មនឹងទួបានជោគជ័យជាបញ្ចប់នឹងទៅហើយឥឡូវនេះគាត់នឹងក៏បានមកជួយសង្គ្រោះនឹងបងប្អូននឹងពីរនាក់ទៀតពីការចាប់ខ្លួននឹងដោយប៉ូលីសហើយម្នាក់នោះក៏ជាអ្នកនឹងជួយគាត់បំពេញបេសកកម្មទី5នាពេលខាងមុខនោះនឹងផងដែរហើយនៅពេលដែលហ្គេមស្ថាបនិកតូចច្រឹងសួរគាត់អំពីការវាតម្លៃរបស់គាត់ចំពោះអ្នកដតីនោះនឹងគាត់នឹងក៏បញ្ជាក់ថាពួកគេនោះគ្មានតម្លៃអីសម្រាប់គាត់នោះទេប្រសិនបើពួកគេមិនមែនជាសមាជិកឆ្លងភពជាមួយគ្នានោះគាត់នឹងក៏អះអាងថាមនុស្សទាំងអស់នឹងគួរតែស្លាប់ដោយចាប់ផ្ដើមនឹងពីមនុស្សដែលគ្មានប្រយោជន៍ជាងគេតែម្ដងហើយគាត់នឹងក៏គ្រាន់តែផ្ដល់តម្លៃដល់អ្នកណាម្នាក់ដែលគាត់នឹងមើលឃើញថាពួកគេនោះនឹងខ្លាំងជាងគាត់នឹងទាំងផ្លូវកាយនិងផ្លូវចិត្តដូចជាស៊ីនដូហើយនឹងគូសអេហ្នឹងហើយដើម្បីជួយសង្គ្រោះពួកគេទាំងពីរនាក់នេះហ្នឹងគាត់នឹងត្រូវតែប្រមូលផ្ដុំមនុស្សផ្សេងទៀតគឺដូចជាយូកាហើយនឹងតូរីហ្នឹងគឺដើម្បីបង្កើននូវឱកាសឲ្យពួកគេរស់រានមានជីវិតនៅពេលដែលពួកគេនឹងឆ្លងភពទៅបំពេញបេសកកម្មនៅពិភពនោះហ្គេមសាប់នឹងតូចឹងហ្នឹងពេលឮពីការវាតម្លៃដែលគាត់នឹងបាននិយាយចឹងហ្នឹងនាងនឹងក៏សួរថាយូស្គេហ្នឹងគិតថាខ្លួនឯងគាត់នឹងជានរណាហើយគិតថាខ្លួនឯងនឹងល្អជាងគេមែនប៉ុន្តែយូស្គេនឹងគាត់នឹងក៏បន្តអះអាងថាគាត់គ្រាន់តែជាក្មេងដ៏ល្ងង់ខ្លៅម្នាក់ដែលឲ្យវង្វេងនឹងមហិច្ឆតាខ្លួនឯងនឹងតែប៉ុណ្ណោះគាត់ដឹងខ្លួនឯងថាគាត់ខុសប៉ុន្តែប្រសិនបើគាត់គិតថាខ្លួនឯងគាត់គឺជាអ្នកត្រូវនោះពិភពលោកទាំងមូលនឹងគឺជាអ្នកខុសវិញដូច្នេះគាត់មិនខ្វល់ពីអ្វីៗទាំងអស់ក្រៅពីការឆ្លុះវង្វេងរបស់គាត់ចំពោះមហិច្ឆតានេះទេដរាបណាគាត់គិតថាគាត់គឺជាអ្នកត្រូវគាត់នឹងតស៊ូប្រយុទ្ធដើម្បីយុត្តិធម៌ដែលគាត់ជឿជាក់និងតែងតែតម្រាប់វាដរាបណាគាត់នៅមានជីវិតហើយរឿង I'm standing on 1 million life ដែលជាភាសាខ្មែរខ្ញុំបកប្រែថាខ្ញុំឈរលើកំណោសាក់សពមួយលានរដូវកាលទី1បានស្លេះតឹមតែប៉ុណ្ណេះហើយជាបញ្ចប់ខ្ញុំបាទសូមអរគុណដល់គ្រប់គ្នាដែលតែងតែតាមដាននៃការស្ដាប់នៃការសម្ដែងរឿងរបស់ខ្ញុំបាទ Kaiser ជូនពរសំណាងល្អនិងសុខភាពល្អគ្រប់គ្រប់គ្នាគ្រប់ពេលវេលាគ្រប់ទីកន្លែងជម្រាបលាបាទ